រាបសួរជំរាបសួរជំរាបសួរជំរាបសួរហៅបងប្អូនទាំងអស់គ្នាសុខទុក្ខយ៉ាងណាដែរបងប្អូនទាំងអស់គ្នាសុខសប្បាយទេសុខសប្បាយទេHello, hello, nhằm bay hai rồi nơ. Hello, hello, nhằm bay hai rồi nơ, nhằm bay hai rồi nơ. Hello, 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 mong mong tất cả khi đi. Sọc tục giang nạ đai, sọc tục giang nạ đai.โอเคบ่าวๆทั้งอ๊ะคนีแนะนาเกញ៉ាំបាយហើយខ្លះแนะนาเกមិនតន់ញ៉ាំហេឡូហេឡូតើបងប្អូនទាំងអស់គ្នាមកមើលឡានទាំងអស់គ្នាបងៗពេញចិត្តមួយណាអាចអញ្ជើញមកមើលកង់តតបានណាចាសូមអញ្ជើញសូមអញ្ជើញឡាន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 មកដល់ហើយមកដល់ហើយOH 305 OH 400A គឺថាមានទាំងអស់ stock មាននៅក្នុង stock ណាបងប្អូនណាមាននៅក្នុង stock មាននៅក្នុង stock មានទាំង303មានទាំង305មានទាំង 400A ហើយយើងក៏មានជាមួយនឹងប្រភេទឡានដូចជា Camry ហើយ Camry នៅក្នុង stock នេះគឺជាប្រភេទ Camry ឆ្នាំ2007នេះគឺប្រភេទ Toyota Cruze ផលិតឆ្នាំ2010ឡើងណាប្រភេទនេះគឺឆ្នាំ2010ឡើងមាន2010 2011 2012 2013អូខេបងប្អូនទាំងគ្នាតោះខ្ញុំបង្ហាញមកព្រោះជាមើលមើលបងប្អូនសម្រាប់ model មួយណាណាសម្រាប់ប្រភេទរថយន្តទាំងអស់នេះបងប្អូនទាំងអស់គ្នាអាចអញ្ជើញមកមើលបានគឺមាននៅក្នុង stock ស្រាប់តែម្ដងបងវិចិត្រឆាបសុំមើល 400A អូខេបងចាំបន្តិចណាចាំបន្តិចចាំបន្តិចខ្ញុំនៅបង្ហាញឲ្យ 400A 400A នៅក្នុង stock បងមានពណ៌សមានពណ៌សនៅក្នុង stock សម្រាប់ 400A អូខេតើបងប្អូនណាចង់មើលពណ៌ចង់មើល model អីទៀតណា comment ប្រាប់មកបងប្អូនទាំងអស់គ្នានេះប្រភេទ Camry Camry យើងមានប្រភេទ Camry យើងធម្មតាណាយើងមានកាមេរ៉ាប្រើសាំងសម្រាប់ឡានប្រើប្រាស់ដោយសាំងគឺមានប្រភេទកាមេរ៉ា LE និងកាមេរ៉ា XLE ឯប្រភេទឡានប្រើសាំងផងអាគុយ Hybrid ផងយើងមានដូចជាកាមេរ៉ា Hybrid កាមេរ៉ា Hybrid half full ពាក់កណ្ដាល full ហើយនៅ Hybrid ខួប50ឆ្នាំអេនេះបងប្អូនទាំងអស់គ្នានេះប្រភេទ GS 300ក៏យើងមាននៅក្នុង stock ដែរហើយសម្រាប់ GS 300ឥឡូវនេះយើងមាន stock ពណ៌សពណ៌ប្រផេះនិងពណ៌ទឹកប្រាក់អូខេបងប្អូនទាំងអស់គ្នាតោះអញ្ចឹងបងប្អូនទាំងអស់គ្នាចង់មើល model មួយណាអាច comment ប្រាប់បានណាសម្រាប់ model Toyota Camry គឺមានគ្រប់ពណ៌មានពណ៌សពណ៌ទឹកមាសពណ៌ទឹកប្រាក់ពណ៌កណ្ដាលប្រផេះចាពណ៌សពណ៌កណ្ដោប្រម៉េះណាអ្នកខ្លះហៅប្រផេះអ្នកខ្លះហៅពណ៌កណ្ដោប្រម៉េះឥឡូវនេះបងប្អូនទាំងអស់គ្នាឆ្លាញ់ពេញចិត្ត model មួយណាអាច
comment មកបើសិនជាឡានហ្នឹងមាននៅក្នុង stock ស្រាប់ខ្ញុំនឹងបង្ហាញឥឡូវនេះសូមបង្ហាញ 400x បងបងទាំងអស់គ្នាតោះយើងមើល 400x ទាំងអស់គ្នាឥឡូវបងបងទាំងអស់គ្នាសម្លេងឮច្បាស់ល្អណាបងបងទាំងអស់គ្នាសម្លេងឮច្បាស់ល្អអត់ជួយ comment ប្រាប់វិញផងឥឡូវយើងមកមើល 400x ទាំងអស់គ្នា400x យើងមាន stock ឆ្នាំ2006ហើយនិង2007ណាចឹងបងបងទាំងអស់គ្នាសម្លេងឮល្អទេជួយប្រាប់វិញផងហើយកុំភ្លេចជួយ share វីដេអូម្នាក់មួយម្នាក់មួយអឺ X400H បងចូល stock ថ្មីថ្មីក្តៅក្តៅចូល stock ថ្មីថ្មីក្តៅក្តៅច្បាស់ហើយបងចាអរគុណច្រើនតោះបងបងទាំងអស់គ្នាសូមស្វាគមន៍ម្នាក់មកច្បាស់ទៀតបងណាអឺជាទូទៅឡានពេលដែលចូលមកដល់គឺយើងត្រូវផ្លាស់ប្ដូរនៅគ្រឿងបន្លាស់មួយចំនួនតែបែកបាក់ឬមួយក៏អ្វីដែលថាមើលទៅវាស្លော့ហើយឬក៏វាប្រាកដហើយយើងបដូរចេញដូចជាផ្លិតទឹកណាបងប្អូនទាំងអស់គ្នាដូចជាផ្លិតទឹកអញ្ចឹងអឺគេផ្សព្វផ្សាយរឿងថែមឬអីតែបើខាងខ្ញុំអត់និយាយថាថែមទេគឺដូរថ្មីហើយស្រេចតែម្ដងណាផ្លិតទឹកកញ្ចក់មុខកញ្ចក់ក្រោយអីនោះគឺរបស់ដែលប្រាកដគឺយើងបដូរចេញឲ្យហើយមកផ្លែតែម្ដងហើយបើបងប្អូនទាំងអស់គ្នាកំពុងតែឃើញរថយន្តនេះគឺប៉ាណាខាងមុខនេះគឺត្រូវបានបោះចេញតាមពួកអីកន្លែងខ្លះវាបែកបាក់អញ្ចឹងហើយយើងត្រូវដូរថ្មីជូនឲ្យហើយតែម្ដងបងប្អូនយកទៅដល់អត់ស្ទាស់ចិត្តទេចាក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយបងប្អូនទាំងអស់គ្នាយើងព្យាយាមធ្វើជូនសម្អាតប៉ូលីហើយនិងបូកបង្ការធានាទៀតណាពេលដែលឡានចូលមកដល់ជាទូទៅគឺយើងមានcheck ប្រព័ន្ធភ្លើង system ភ្លើងអីមកប្រែថែមទៀតព្រោះប្រភេទរថយន្ត 400X គឺជាប្រភេទរថយន្តគេហៅ SUVដែលប្រើសាំងផងនិងប្រព័ន្ធអាគុយ Hybrid ផងហើយដូច្នេះហើយពេលដែលឡានចូលមកដល់ក្នុង stock យើងមិនត្រឹមតែបោកពូកលាងម៉ាស៊ីនសម្អាតប៉ូលីប៉ុណ្ណោះទេយើងនៅមាន check ប្រព័ន្ធជើងក្រោមកលឹងតាមបួរបដូរស្បែកប្រាំងថ្មីហើយយើងក៏ check ជាពិសេសឆែកជូនជាពិសេសនៅប្រព័ន្ធភ្លើងចា៎នៅប្រព័ន្ធភ្លើងហើយបងប្អូនអ្នកគ្នានៅពេលដែលរៀបចំរួចហើយក៏បោកបន្ថែមនៅការធានា30ថ្ងៃបន្ថែមទៀតពេលដែលបងប្អូនយកឡានចេញទៅពីឃ្លាំង189យើងមាននៅធានាបន្ថែមទៅលើប្រព័ន្ធភ្លើងភ្លើងលត់ឆែកលត់អីហ្នឹងចា៎ហើយយើងក៏មានអីអានេះអានេះបងប្អូនអ្នកគ្នាខ្ញុំច្រឡំឡាន 400x មិនណាគេយក 400x ទៅណាឡាយមួយថ្ងៃអត់ដឹងថាច្រឡំឡានអូមិនទីចាអ្នកលក់ error នេះ330ឯងបងដោយសារថាខាងមុខនេះអត់បានឃើញផង330ឯងបង400ឯងនឹងមិនដឹងសំទោសណាស់បងណាតើមកមើលតែទៅក្រោយនេះមើលចុះមើលឡើងហ่า330ណាចាំតិចបងឲ្យគេយក400ឯងមកវិញអ្នកលក់ error ឥឡូវមើល330នោះសិនណាបងណាហើយជ្រុលបាហាអញ្ចឹងហើយ error បាត់ហើយ sorry បងប្អូនទាំងអស់គ្នា sorry អូខេ330នេះ option នេះ half full ណាបងណាប៉ាណាខាងមុខនេះដោះចេញវាអាចមកពីប៉ាណាហ្នឹងខូចវាបែកឬមួយក៏វាស្លော့ពណ៌ខ្លាំងពេកអញ្ចឹងគឺយើងដូរថ្មីណាបងណាចាអញ្ចឹងហើយនៅខាងមុខនេះគឺវាអត់មានទេប៉ុន្តែយើងដាក់បំពេញណាអូខេបងប្អូនទាំងអស់គ្នា X330នេះជាគៀង laser ហើយនឹងមានឧបករណ៍បាញ់កាំងសម្រាប់រថយន្តមួយគ្រឿងនេះបងប្អូនទិញទៅយើងមានបន្ថែមជូនកង់ហើយថ្មី4គ្រាប់ណាបងណាសំបកកង់គឺ delay ឆ្នាំ2022ហ្មងបងវិចិត្រចាបសម្រាប់តម្លៃ 400x 30,000 ស្ដើងបង 33,000 ជាងអញ្ចឹងណាចា
តែរថយន្តដែលបងកំពុងតែឃើញនេះគឺ330ឯងរៀងវាធម្មតាដូច400អេអញ្ចឹងណាបងណារៀងវាដូច400អេដែរក៏ប៉ុន្តែសម្រាប់ម៉ាស៊ីនវិញម៉ាស៊ីន400អេគឺប្រើអាគុយ Hybrid ផងប្រើសាំងផងតែបើ330គឺប្រើសាំងសុទ្ធឃើញបងណាតើបងអ្នកលក់ Air ទៅមិញ400អេមិញណាឡើងចប់ប៉ុន្តែមុនហ្នឹងមានភ្ញៀវមើលប្រហែលជាយកទៅឡើងផងទៅដឹងបងអូខេបងអធិស្ស្រ័យផងបងណាឥឡូវចាំពេលឡើងទៅវិញខ្ញុំថតរូប400អេឲ្យបងចាប់បងវិចិត្រចាប់មើលមិនណាគេយក400អេទៅណាយក400អេទៅណាញាវមើលអស់មើល400អេបងស្លាក្រោយហ្នឹងហុញទៅក្រោយដែរមិញអឺបង4សម្រាប់400អេតម្លៃវា30000ជាងបងពណ៌សឡានកដាប៉ុនមានសបកកង់ថ្មី4គ្រាប់ណាបងណាសបកកង់ថ្មី4គ្រាប់ហើយយើងមានធានាទៅលើប្រព័ន្ធម៉ាស៊ីនបើអាប់ឡេតនិងអាគុយ Hybrid ជូន30ថ្ងៃទាំងលើគ្រឿងបន្លាស់បុកនិងសេវាកម្មបងមិញខាងខ្ញុំខាងក្នុងមិញគឺ330ហើយខាងមុខនេះក៏330ដែរអញ្ចឹងខ្ញុំមកបង្ហាញនៅខាងមុខនេះណាបងណាអឺ330ណាបងណា RX 330option គឺពាក់កណ្ដាលហ្វូណាបងណាមកជាមួយនឹងជាគៀងគុជ laser ហើយនឹងឧបករណ៍បាញ់ទឹកជាគៀង RX 330ណាបងណា RX 330ហើយសបកកង់គឺថ្មី4គ្រាប់បងណាសបកកង់នេះគឺយើងអង្កលឡានចុះឡើងចុះឡើងទៅវាប្រឡាក់ដីទេប៉ុន្តែគឺសបកកង់ថ្មីផលិតឆ្នាំ2024ណាបងបងទិញយកទៅគឺអត់ចាំបាច់ដូរសបកកង់ទេបងហើយសម្រាប់ការប្រើប្រាស់វិញគឺយើងធានាគុណភាពឡានអត់កាត់តអត់អត់បុកអត់កាត់តអត់ស្ងោបដូរពណ៌ហើយមួយទៀតបងបងដែលពេញយកទៅមានការធានាទៅលើការប្រើប្រាស់រយៈពេល30ថ្ងៃណាបងណា30ថ្ងៃហ្នឹងទៅលើម៉ាស៊ីនឲ្យប្រអប់លេខឧទាហរណ៍ថាបងយកឡានហ្នឹងទៅឡានហ្នឹងប្រឆេះទៅញាក់ញាក់អីចឹងណាបងហើយសៅមួយណាចេះគេបងយកឡានទៅប្រសិនបើក្នុងកំឡុងពេល30ថ្ងៃហ្នឹងឡានខូចម៉ាស៊ីនខូចប្រអប់លេខគឺយើងចាញ់លុយធ្វើជូនណាបងណាបងគ្រាន់តែយកឡានមកដល់ឃ្លាំងទៅយើងនឹងឲ្យក្រុមជាងផលិតមើលនេះបងនេះឲ្យឡានសិតទៅចូលស្តុកថ្មីបងឃើញទេនៅជាងទ្វារនេះយើងដោះឆែកប្រព័ន្ធភ្លើងជុំការទៅកញ្ចក់អូតូវាអត់បើកអត់អីចឹងគឺយើងត្រូវដោះដើម្បីរៀបចំធ្វើឲ្យណាចា៎ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយយើងនៅមានការបោកធានាការធានាជូន30ថ្ងៃទៅលើគ្រឿងបន្លាស់បោកនិងសេវាកម្មទៀតទៅលើប្រព័ន្ធម៉ាស៊ីនទៅលើម៉ាស៊ីនហើយនឹងប្រអប់លេខណាបងណាឧទាហរណ៍ថាបងទិញយកទៅស្រាប់តែ4 5ថ្ងៃមកបងជីកទៅសាឡាននឹងលូតឆែកបងយកឡានមកដល់ឃ្លាំង189វិញមកខាងក្រុមការងារខ្ញុំនឹងពិនិត្យមើលជូនបើសិនជាឡានខូចគ្រឿងបន្លាស់ដែលត្រូវជួសជុលឬដោះដូរអីហ្នឹងគឺយើងចាញ់លុយធ្វើជូនហើយអតិថិជនអត់ចាំបាច់អស់លុយទេណាចាបងយកឡានទៅប្រើស្រាប់តែ 10-20 ថ្ងៃក្រោយមកឧទាហរណ៍ថាឡានហ្នឹងប្រឆេះទៅកធៈកធៈដាក់លេខទៅវារៀងកធៈវាស្អិតអីហ្នឹងបងយកឡានមកដល់ឃ្លាំងវិញបងយកឡានមកដល់ឃ្លាំងក្រុមការងារយើងខ្ញុំនឹងឆែកមើលជូនឧទាហរណ៍ថាត្រូវលាងមេកានិកពួកលៀបយើងនឹងលាងមេកានិកជូនប្រសិនបើឡានហ្នឹងត្រូវខូចប្រអប់លេខទាំងស្រុងតែម្ដងក៏យើងទិញប្រអប់លេខហើយដោះដូរជូនអតិថិជនដែរបងអត់ចាំបាច់មានអស់លុយទេណាបងណាអូខេនេះគឺជាការធានាពីឃ្លាំងលក់ឡានប្រែម៉ូតូ189តែជាទូទៅតើតើទៅប្រព័ន្ធភ្លើងប្រព័ន្ធអីហ្នឹងបងយើងដំបូងយកមកហ្នឹងក៏យើងតែឆែកឲ្យអស់ដែរ
ក៏ប៉ុន្តែអាស្រ័យដោយថាដើម្បីឲ្យអតិថិជនកាន់តែមានទំនុកចិត្តបន្ថែមយើងនឹងផ្ដល់ជូននូវការធានាបន្ថែមទៀត30ថ្ងៃទៅលើគ្រឿងបន្លាស់បូកនិងសេវាកម្មទៅលើម៉ាស៊ីនប្រអប់លេខអញ្ចឹងដូចខ្ញុំជំរាបបងខាងដើមអញ្ចឹងឡានខូចម៉ាស៊ីនដូរម៉ាស៊ីនឡានខូចប្រអប់លេខបដូរប្រអប់លេខហើយខាក់ឡានដែលបងបងយកទៅជាទូទៅដូចជាផ្លិតទឹកខាងមុខផ្លិតទឹកខាងក្រោយហ្នឹងគឺយើងព្យាយាមរៀបចំដោះដូរជូនបងហើយណាចា៎ជាក់ស្ដែងសម្រាប់រថយន្តដែលបងកំពុងតែមើលមួយគ្រឿងនេះម្ដងវាអាចនៅឃើញមានបញ្ហាខ្លះដែលត្រូវដោះដូរឧទាហរណ៍ដូចជានៅជាងទ្វារនេះបងឃើញទេកន្លែងចកកន្លែងជាងនេះបងណាវាមានស្នាមកព្រិចស្នាមអីនោះគឺយើងនឹងដោះដូរថ្មីជូនព្រោះថាយើងឥឡូវនេះឡានទៅចូលស្តុកថ្មីអញ្ចឹងវាអត់ complex set 100% ទេក៏ប៉ុន្តែគ្រឿងបន្លាស់ចឹងចឹងអីគឺយើងដោះជូនអតិថិជនណាចា៎អូខេបងអញ្ចឹងនេះគឺជាការបញ្ជាក់បន្ថែមហើយរថយន្តមួយគ្រឿងដែលបងបងកំពុងតែមើលនេះគឺជាប្រភេទរថយន្ត RX330 ណាបងណាគឺជាប្រភេទរថយន្ត RX330ហើយ option វិញគឺ half full ឬក៏គេនិយាយថាពាក់កណ្ដាល full ហើយមានកម្ដៅកៅអីទៀតណាបងណាគឺមានកម្ដៅកៅអីទៀត RX330 ជាទូទៅបងបងដែលលើពាក្យគេនិយាយ best option half full ពាក់កណ្ដាល full ឬក៏ full អញ្ចឹងតកតងទៅនឹង3នឹង best option ឬក៏គេហៅថា option ធម្មតាhalf full គឺយើងកំពុងតែនៅក្នុងឡានដែលមាន option half full ហ្នឹងហើយជាទូទៅបងអេក្រង់បែបនេះគឺជាប្រភេទអេក្រង់ original ចេញពីខ្លួនចាក់ Toyota option half full ហ្នឹងគឺសម្គាល់ទៅលើឡានដែលមានផ្នែកខាងក្នុងឬក៏ការដេកខាងក្នុងនេះគឺគេអេក្រង់បែបនេះគឺជាប្រភេទអេក្រង់ដែលគេហៅថា half full ឬក៏ពាក់កណ្ដាល full ហើយ option ពាក់កណ្ដាល full ដែលនិយមហៅនៅស្រុកខ្មែរយើងហ្នឹងគឺមកជាមួយនឹងកាមេរ៉ា original គេហៅថាកាមេរ៉ាមើលក្រោយណាកាមេរ៉ាសម្រាប់ភាពមើលក្រោយនឹង original បែបហ្នឹងបងណាចា៎ហើយមានចង្កៀង laser មានចង្កៀង laser ដូចខ្ញុំបង្ហាញខាងដើមអញ្ចឹងនឹងគឺគេហៅថា option half full អញ្ចឹងសូមបញ្ជាក់បងប្អូនទាំងអស់គ្នាតកតទៅនឹង option ឡានគឺមិនមែនបង្ហាញអំពីគុណភាពរបស់ឡាននោះទេចា៎គុណភាពរបស់ឡានផ្សេងហើយ option របស់ឡានផ្សេង option របស់ឡានដូចជាចាក់ស្ដែងនៅបងឃើញអញ្ចឹងបើសិនជា best option គឺអេក្រង់វាតូចតែប៉ុណ្ណាណេះហើយ original ចេញពីរោងចក្រមកជាធម្មតាគឺ best option ហ្នឹងឬក៏ option ធម្មតាហ្នឹងវាអត់មានកាមេរ៉ាក្រោយទេប៉ុន្តែចាប់ពីពាក់កណ្ដាល full គឺត្រូវមាន screen បែបហ្នឹងគេហៅ screen ធំហើយនឹងពេលដែលបងប្អូនដាក់លេខរាយទៅគឺជាប្រភេទកាមេរ៉ាស៊ីន original ចេញពីរោងចក្រណានឹងគេហៅថា option ពាក់កណ្ដាល full ឬក៏ half full អញ្ចឹងសូមបងបងដែលតែងតែឆ្ងល់ថាតើ option ពាក់កណ្ដាលហ្នឹងវាមិនម៉េចហើយ full ហ្នឹងមិនម៉េចអញ្ចឹងបងបងជ្រៀនរៀនយល់ណាប៉ុន្តែសូមកុំច្រឡំតាមការពន្យល់មិនត្រឹមត្រូវរបស់អ្នកស៊ីកុំឆុងមួយចំនួនដែលនិយាយថាឡាន full option បានល្អបែរ option អត់ល្អ half full ហើយអត់ល្អគឺមិនមែនបែបនោះឡើយចា៎option ឡានគឺជាអ្វីដែលបង្ហាញពីការដឹកគោតទៅទៅនឹងការប្រើប្រាស់គេហៅថា option ឬក៏គេហៅថា function ឡានមួយចំនួនតែប៉ុណ្ណឹងឯងអត់តកតងនឹងពាក្យថាគុណភាពរបស់ឡានបានន័យថាអូតើ full option បានគេហៅឡានល្អ no អត់មានន័យអញ្ចឹងឯងបងណាចា៎នេះបងឃើញនេះផ្នែកនេះក៏ត្រូវការដោះដូរជូនបងដែរប៉ុន្តែដោយសារថាជួបចូលស្តុកថ្មីអញ្ចឹងឥឡូវនេះពេលវេលាដែលបងកំពុងតែមើលនេះគឺវានៅមានកង្វះខាតក៏ប៉ុន្តែនឹងបដូរចេញបងណានឹងបដូរចេញបងហ្វាយយ៉ាត់បងហ្វាយយ៉ាត់សូនហ្មងបងឲ្យប៉ុងហ្មងឡាន330មានតង្កង1មានតង្កង2បងមាន04 05 06មាន04 05 06ណាបងណា
ងួនស្រីអូនសុំមើល330ស្រីអូនបងកំពុងតែបង្ហាញនេះគឺ RX 330ពណ៌សហើយក៏ប៉ុន្តែយើងនៅមាន330ផ្សេងទៀតមិននៅ stock ខាងក្រោយហើយយើងនឹងមាន stock ដែលមិនទាន់បានយកមកដល់កន្លែងនេះអឺអូនកំពុងតែឃើញហ្នឹងគឺ RX 330ពណ៌សហើយស្រីអូនអូខេបងបង Fire សូនឡានខ្ញុំមាន04មានឆ្នាំ2004 330ឆ្នាំ2004មាន330ឆ្នាំ2005មាន330ឆ្នាំ2006ដល់បងណាហើយឡានមានទាំងប៉ុង1មានទាំងប៉ុង2បងអាចអញ្ជើញមកមើលបានឡានមាននៅក្នុង stock ណាបងណាមុនពេលគេទិញបានមុនអញ្ចឹងបងអញ្ជើញមកអបងអញ្ជើញមកនៅពេលដែលឡានមាន stock ច្រើនបងស្រួលជ្រើសរើសក៏មិនតែអ្នកខ្លះក៏ថាឡានច្រើនពេកបាក់រើដែរហ្នឹងបងក៏ថាបែកភ្នែកបងនេះគ្រាន់តែបង្ហាញផ្នែកខាងក្នុងថាតើនៅខាងក្នុងឡានហ្នឹងយើងអាចមានអីដាក់អីបានខ្លះអញ្ចឹងណាត្រួសឲ្យបងអូខេប៉ុន្តែអ្វីដែលបងបង្ហាញដល់ខ្ញុំបង្ហាញបងហ្នឹងបងឃើញហ្នឹងវាអាចមានកង្វះខាតខ្លះបើកន្លែងគេគេអត់ដូរប៉ុន្តែនៅកន្លែងហ្នឹងខ្ញុំដូរជូនតែនៅពេលវេលាដែលបងកំពុងតែឃើញហ្នឹងវាអាចមានកង្វះខាតខ្លះដោយជាករណីបែបនេះហ្នឹងប៉ុន្តែពួកយើងនឹងដូរជូនឯងបងណាចាអូខេបងoption វាគឺពាក់កណ្ដាល full ណាបងណា option ឡាននេះពាក់កណ្ដាល full ហើយជម្រាបបងប្អូនម្ដងទៀតដែលអត់ទាន់បានមើលអត់ទាន់បានស្ដាប់មុនហ្នឹងoption ពាក់កណ្ដាល full គឺបង្ហាញអំពី function មួយចំនួនការប្រើប្រាស់មុខងារមួយចំនួននៅខាងក្នុងឡាននេះទេបងណាវាមិនតាក់ទងទៅនឹងពាក្យថាគុណភាពរបស់ឡានទេចាតាក់ទងនឹងគុណភាពរបស់ឡានគឺខ្ញុំមានធានាជូនទៅលើប្រព័ន្ធម៉ាស៊ីនប្រអប់លេខរយៈពេល30ថ្ងៃជូនបើជើងក្រៅវិញបងគឺថាកលឹងតាំងបួបដោស្បែកប្រាំងថ្មីបដោសបកកង់ថ្មីរួចជាស្រេចជូន4គ្រាប់តែម្ដងឡានសបកកង់គឺផលិតឆ្នាំ2022បងយកទៅដល់អត់សម្រាប់ដោសបកកង់ទៀតទេបងណាគឺប្រើបានហ្មងអូខេតើបងប្អូនទាំងអស់គ្នាវិលមកជាថ្មីម្ដងទៀតជាមួយនឹងការបង្ហាញ RX 330មួយគ្រឿងនេះបងចង់ទិញលុយសុទ្ធក៏បានបងចង់បង់រំលោះក៏បានតម្លៃឡានលក់ត្រឹមតែ30,000ស្ដើងតែបន្តិចទេបងណាលក់ជាពិសេសតែ30,000ស្ដើងតែបន្តិចទេអ្វីដែលសំខាន់បងមានលុយសុទ្ធបងទិញលុយសុទ្ធបងចង់បង់រំលោះបងបង់រំលោះណាបងណាបងចង់ទិញលុយសុទ្ធបងបង់លុយសុទ្ធបងចង់រំលោះបងបង់រំលោះបងសប្បាយចិត្តមានអីធ្វើនឹងធ្វើតាមសមត្ថភាពធ្វើតាមអ្វីដែលយើងអាចធ្វើទៅរួចប្រៀបធៀបជាមួយនឹងលក្ខខណ្ឌដែលយើងមានណាបងណាកុំប្រៀបធៀបជាមួយនឹងគេនឹងយើងមិនដូចគ្នាទេគេគឺគេយើងគឺយើងអញ្ចឹងបងគ្រាន់តែអាចប្រៀបធៀបបានថាតើប្រសិនបើបងទិញបងគួរទិញរំលោះឬក៏ទិញលុយសុទ្ធអាហ្នឹងបងគិតខ្លួនឯងប៉ុន្តែខ្ញុំចង់ជម្រាបថាបងចង់ទិញលុយសុទ្ធក៏បានបង់រំលោះក៏បានដែរតម្លៃឡានគឺត្រឹមតែ30,000ស្ដើងទេសម្រាប់ពណ៌ស option ពាក់កណ្ដាល full សំបកកង់ថ្មី4គ្រាប់បូកនឹងការធានាទៅលើម៉ាស៊ីនប្រអប់លេខរយៈពេល30ថ្ងៃទាំងលើគ្រឿងបន្លាស់បងនឹងសេវាកម្មហើយសួរថាការធានានឹងមិនបងបងទាំងអស់គ្នាខ្ញុំបញ្ជាក់ឧទាហរណ៍ថាបងទិញយកទៅឧទាហរណ៍ថា3-4-5ថ្ងៃក្រោយមកស្រាប់តែបងជីទៅឡាននឹងលោតឆែកបងយកឡានមកដល់ឃ្លាំង189វិញណាខាងក្រុមការងារជាងរបស់ខ្ញុំនឹងពិនិត្យមើលជូនបើសិនជាលោតឆែកហ្នឹងស្រាប់តាំងលោតឆែកតាក់តងទៅនឹងដូចស៊ីម៉ាំងដូចអីហ្នឹងគឺពួកយើងដូរជូនចា៎ឬមួយក៏នៅពេលដែលបងធ្វើរួចរាល់ហើយបងយកឡានត្រឡប់ទៅផ្ទះវិញនៅពេលដែល 3-4-5 ថ្ងៃក្រោយមកស្អាតតែបងជីទៅឡានហ្នឹងប្រឆេះទៅឡានហ្នឹងកធៈកធៈញ័រញ័រម៉ាស៊ីនបងយកឡានហ្នឹងមកឲ្យខាងក្រុមជាងខ្ញុំត្រួតពិនិត្យវិញទាំងលើគ្រឿងបន្លាស់បូកនិងសេវាកម្មជាងគឺពួកខ្ញុំជាអ្នកទទួលខុសត្រូវអតិថិជនអត់ចាំបាច់ទទួលខុសត្រូវទេអ្វីដែលអតិថិជនត្រូវធ្វើគឺប្រើប្រាស់ឲ្យត្រូវតាមស្តង់ដារបច្ចេកទេសត្រួតពិនិត្យមើលទឹក
នៅក្នុងធុងទឹកហ្នឹងឲ្យបានគ្រប់គ្រាន់ហើយនៅពេលដែលឡានបងប្រើឧបមាថាចៅដន្ននេះបងអត់បានមើលទឹកឲ្យបានគ្រប់គ្រាន់បងជិះផ្លូវឆ្ងាយទៅធ្វើឲ្យឡានហ្នឹងឡើងកម្ដៅបងត្រូវអែបគៀនត្រួតពិនិត្យមើលហើយនឹងរកអ្នកសង្គ្រោះបឋមអត់មានរឿងឡានឡើងកម្ដៅហើយនៅតែប្រឹងជិះទៀតទេកាលណាឡានឡើងកម្ដៅហើយនៅតែប្រឹងរុលជិះទៅមុខទៀតបងត្រូវប្រឈមហានិភ័យ2សំខាន់សំខាន់ទី1យើងកុំតន់និយាយដល់ការខាត់បងទី1កាលណាឡានឡើងកម្ដៅបងត្រូវតែអែបគៀនដើម្បីត្រួតពិនិត្យមើលឬមួយក៏រកការសង្គ្រោះបឋមព្រោះហេតុអីកាលណាបងឃើញថ្ងៃមុនណាឡានឡើងកម្ដៅនៅលើផ្លូវលបឿនលឿនណាអាហ្នឹងកើតហេតុមកពីអីកើតហេតុមកពីឡានហ្នឹងបើតាមខ្ញុំដឹងគឺឡានហ្នឹងឡើងកម្ដៅហើយអ្នកប្រើប្រាស់ហ្នឹងគាត់នៅតែបន្តជិះទៅមុខទៀតបានន័យថាឡានហ្នឹងឡើងដល់កប់សេរីហើយកម្ដៅឡើងដល់កប់សេរីហើយក៏ប៉ុន្តែនៅតែប្រឹងជិះទៅមុខទៀតដល់ពេលអញ្ចឹងផ្ទុះឆេះឡានតែម្ដងនេះគឺជាហានិភ័យមួយសំណាងឯដែលអត់មានគ្រោះថ្នាក់ដល់ជីវិតចុះប្រសិនបើយើងមានការប្រហែសហើយវាប៉ះពាល់ដល់ជីវិតរបស់យើងសួរថាអ្នកណាទទួលខុសត្រូវអញ្ចឹងអាហ្នឹងយើងត្រូវប្រយ័ត្នខ្លួនឯងព្រោះជីវិតអត់មានដាក់លក់នៅផ្សារថ្មីអូអសីសាកដាលអីណាហេមួយទៀតតកតងទៅនឹងអ្វីដែលខ្ញុំចាំនិយាយថាបងប្អូនអ្នកគ្នាត្រូវត្រួតពិនិត្យតាមស្តង់ដារបច្ចេកទេសមើលទឹកមើលអេបានគ្រប់គ្រាន់ហើយបើសិនជាឡានលោតកម្ដៅនិយាយទៅដែរអែបគៀនហើយរកការសង្គ្រោះបឋមសិនកំបោទៅមុខទៀតទាំងឡានឡើងកម្ដៅឲ្យសញ្ញាព្រោះធម្មតាដោយប្រភេទឡាន303នេះកាលណាឡើងកម្ដៅបងនេះគឺតំណិចនេះកាលណាឡានយើងស្តង់ដារធម្មតាគេកម្ដៅគេនៅក្នុងកម្រិតមិនអញ្ចឹងណាឬមួយកន្លងដល់ពាក់កណ្ដាលក៏ប៉ុន្តែបើសិនជាឡាននឹងបងឃើញតំណិចនេះលកាតំណិចដែលខ្ញុំច្អល់នេះប្រសិនបើវាឡើងដល់កប់ដល់អសក្រហមនេះបានន័យថាប្រកាសអសន្នដល់កម្រិតគេហៅថាអតិបរមាអញ្ចឹងបងត្រូវតែអេបគៀនជាបន្តដើម្បីកុំឲ្យមានបញ្ហាហានិភ័យដូចជាផ្ទុះម៉ាស៊ីនឡានផ្ទុះអីអញ្ចឹងណាចា៎អូខេអញ្ចឹងនៅក្នុងករណីដែលបើសិនជាកំហុសបច្ចេកទេសបាទអតិថិជនផ្ទាល់ខ្លួនខូចឡានធ្វើខ្លួនឯងអត់ដឹងទេណាអញ្ចឹងយើងនិយាយគ្នាមុនងួនស្រីអូនឡានមាន04 05 06អូនអូនឯងចាំមកមើលជាក់ស្ដែងមិនណាមានពណ៌សមានពណ៌ទឹកមាសអូខេបងឈឿនបងឈឿនរឿនរូ05ក្រដាសពន្ធពណ៌ប្រាក់តម្លៃម៉ានបងជាទូទៅ05 06លើតម្លៃវាប្រហាក់ប្រហែលគ្នាទេបើខ្ញុំជាទូទៅខ្ញុំលក់ចាប់ពី06ឡើងណាអាច12ជាង13ជាងអីចឹងទៅតាម option ឡានឬក៏ឡានក្រដាសពន្ធឡានស្លាកលេខអីចឹងណាប៉ុន្តែជាក់ស្ដែងឥឡូវនេះ05អត់មានទេអូខេតបបងប្អូនទាំងអស់គ្នាជាថ្មីម្ដងទៀតខ្ញុំចង់ជំរាបប្រាប់ថាឡាននេះគឺបងចង់ទិញបងរំលោះក៏បានយើងចង់ទិញលុយបងផ្ដាច់ក៏បានដែរសម្រាប់អ្នកដែលមានលុយសុទ្ធទិញទៅកុំឲ្យអស់លុយថ្លៃការប្រាក់ទៅធនាគារពួកបងប្អូនទាំងអស់គ្នាត្រូវដឹងមុនណាកាលណាបងទិញរំលោះត្រូវតែអស់ការប្រាក់ទៅធនាគារហើយសហការកាលដែលខាងខ្ញុំបងរំលោះនេះគឺសហការជាមួយនឹងស្ថាប័នធនាគារដែលផ្ដល់កម្ចីទៅលើការទិញឡានបងរំលោះណាចា៎អញ្ចឹងសម្រាប់បងដែលមានចំណាប់អារម្មណ៍នៅក្នុងការបងរំលោះអាចតំណាក់តំណងព័ត៌មានបន្ថែមបានប៉ុន្តែខ្ញុំចង់ជម្រាបបងបន្តិចឥឡូវនេះមានការប្រែប្រួលខ្លះៗប៉ុន្តែខ្ញុំនឹងលម្អិតជូននៅពេលក្រោយលក្ខខណ្ឌនៅក្នុងការស្នើមួយចំនួនគឺអាចមានការប្រែប្រួលខ្លះៗហើយការប្រែប្រួលហ្នឹងវាមិនមែនល្អជាងមុនទេគឺវាអាចថារៀងតឹងរឹងជាងមុនបន្តិចក៏ប៉ុន្តែមិនមែនគ្រប់អតិថិជនទាំងអស់មិនមែនគ្រប់លក្ខខណ្ឌភៀវទាំងអស់ហ្នឹងណាគ្រាន់តែថាស្ថាប័នមួយចំនួនដូចបងប្អូនតែងតែ follow ការ live របស់ខ្ញុំដឹងហើយព្រោះថាឃ្លាំង189សហការបងរំលោះនេះជាមួយនឹងស្ថាប័នធនាគារអញ្ចឹងកាលណាធនាគារដូរគោលការណ៍ពួកខ្ញុំនឹងជម្រាបបងប្អូនទាំងអស់គ្នាទៅតាមនឹងដូចគ្នាណាអូខេ
កាណាដូគោលការណ៍គឺខ្ញុំជំរាបជូនទៅតាមនឹងដូចគ្នាប៉ុន្តែអ្វីដែលបងប្អូនដែលអាចដឹងបានគឺយើងមានសហការជាមួយនឹងស្ថាប័នធនាគារច្រើនអញ្ចឹងដោយឥឡូវនេះបងបងណាដែលមានចំណាប់អារម្មណ៍បងបងអាចឆាតចូលពេកឬមួយក៏តំណែងតាម Telegram ទៅឬក៏លេខទូរស័ព្ទឥឡូវខ្ញុំដាក់លេខទូរស័ព្ទមួយឲ្យបងបងតាក់ទងសិនអូខេបើបងមានចំណាប់អារម្មណ៍ចាំតំណែងសួរព័ត៌មានថែមណាបងប្អូនទាំងអស់គ្នាសម្រាប់បច្ចុប្បន្នឥឡូវនេះបងប្អូនទាំងអស់គ្នាដែលនៅភ្នំពេញប្រសិនបើបងចង់ទិញឡានបង់រំលោះបើសិនជាបងប្អូនស្ដាប់ការឡាយរបស់ខ្ញុំពីមុនមកគឺបងចង់ទិញ330ហ្នឹងបងចង់បានការប្រាក់ធូរថ្លៃត្រឹម 0.5 ជាង 0.5 0.5 ជាង 0.6 ជាងឯហ្នឹងតែជាប្រភេទអត្រាការប្រាក់ថេរណាគឺបងអាចចូលរួមចាប់ពី 20% នៃតម្លៃឡានចា៎ក៏ប៉ុន្តែឥឡូវនេះដោយសារតែស្ថាប័នមួយចំនួនអាចមានការប្រែប្រួលខ្លះខ្លះប៉ុន្តែមិនមែនបានន័យថាគេអត់រំអត់ឲ្យរំលោះទេនៅតែឲ្យរំលោះក៏ប៉ុន្តែវាមានបំរែបំរួលតិចតួចដែលយើងនឹងធ្វើការលំអិតនៅពេលក្រោយក៏ប៉ុន្តែសម្រាប់បងបងដែលចង់បងរំលោះនៅតែអាចសាកសួរព័ត៌មានបន្ថែមបានបោះដែរហើយបន្ទាប់ពីស្ដាប់លក្ខខណ្ឌបងប្អូនទាំងអស់គ្នាហើយចាំយើងប្រាប់ថាលក្ខខណ្ឌបងត្រូវបងប៉ុណ្ណេះមុនហើយចូលរួមប៉ុណ្្នឹងហើយបងត្រូវបងមួយខែម្ដងអីម្ដងតាមក្រោយណាបងណាចាអូខេឥឡូវគេសុំលាក់បន្តិចសិនប៉ុន្តែគឺថាការបងរំលោះនៅតែមានអឺបើចិត្តស្មានឡានស្អាតចែកចាអរគុណអូខេបងប្អូនទាំងអស់គ្នានៅជាប់នេះគឺអឺប្រភេទឡានបាក់សោឡានមួយទៅណាជប់បងអឺខ្ញុំហៅសោឡានមួយទៅសិនជួយទៅណាបាត់ហើយនេះអូខេអឺនៅខាងក្រោយមកគ្រឿងទៀតក៏មាន330ដែរមុនហ្នឹងខ្ញុំបង្ហាញហើយឥឡូវខ្ញុំបង្ហាញចិត្តនេះគឺប្រភេទ RX 350វិញម្ដងអឺបងប្អូនទាំងអស់គ្នាសម្រាប់ RX 350ហើយ330គឺរៀងដដែលទេព្រោះអីអឺមកគ្រឿងនេះគឺ350មែនក៏ប៉ុន្តែផលិតឆ្នាំ2007ណាចា RX 350ផលិតឆ្នាំ2007នេះមកជាមួយនឹងប្រភេទចង្កៀងគុជ laser original ហើយនឹងឧបករណ៍បាញ់ទឹកលើចង្កៀងបងប្អូនទាំងអស់គ្នានេះសបកកង់គឺថាថ្មីថ្មី4គ្រាប់ទាំងអស់បាទណាមកគ្រឿងនេះ RX 350ផលិតឆ្នាំ2007 RX 350ផលិតឆ្នាំ2007ចារៀងដូច330ប៉ុន្តែនៅពេលដែលបងទិញឆ្នាំ2007គឺគេវាយតែម350ហើយណាចា RX 350ផលិតឆ្នាំ2007អូខេឥឡូវបងប្អូនទាំងអស់គ្នាចាំតិចខ្ញុំកណនីការបងប្រចាំខែសម្រាប់ប្រភេទឡាន RX 350ឆ្នាំ2007នេះជូនអូខេបងអូយឡានស្អាតណាស់បងអើយឡានស្អាតឡានស្អាតបងណា RX 350ផលិតឆ្នាំ2007អូខេបងមានបងបងណាប៉ែតតៃទេបងបងឆ្លាញ់330អាចផ្លាស់យក350ហ្មងបានណាតម្លៃវាប្រហាក់ប្រហែលគ្នាបងប៉ុន្តែ350ផលិតឆ្នាំ2007បងបងឆ្លាញ់330អីផ្លាស់យក350បានណាព្រោះតម្លៃលក់ប្រហាក់ប្រហែលគ្នាទេ350នេះគឺផលិតឆ្នាំ2007សម្រាប់រថយន្តមួយគ្រឿងនេះផលិតឆ្នាំ2007 RX 350បងប្អូនទាំងអស់គ្នាដែលចង់ទិញបង់រំលោះស្វាគមន៍ទាំងអ្នកនៅខេត្តទាំងអ្នកនៅក្រុងភ្នំពេញហើយបងប្អូនទាំងអស់គ្នាអាចដាក់ស្នើបាន
ដោយឈរឈ្មោះម្នាក់ឯងដោយមិនចាំបាច់មានអ្នកធានាណាបងណាអូខេឈរឈ្មោះម្នាក់ឯងបានដោយមិនចាំបាច់មានអ្នកធានាមិនចាំបាច់មានប្លង់ដីប្លង់ផ្ទះដាក់បញ្ចាំងអឺតាក់តងទៅនឹងអ្វីដែលខ្ញុំនិយាយខ្ញុំបាននិយាយលោកមុនក៏ខ្ញុំធ្លាប់អាសានិយាយខ្ញុំនិយាយថាបងប្អូនទាំងអស់គ្នាទិញឡានបងមលួដោយអត់ចាំបាច់មានប្លង់ដីប្លង់ផ្ទះដាក់បញ្ចាំងហើយទៅមានអឺមានអ្នកខ្លះគេខមមិននៅក្នុងវីដេអូរបស់ខ្ញុំហើយគេសើចគេថាតាំងពីកើតពោះម៉ែមកគេអត់ដែលដឹងថាទិញឡានបងមលួត្រូវដាក់ប្លង់ហើយក៏ដាក់សញ្ញា sticker សើចខ្ញុំសូមអរគុណហើយអ្នកដែលបានខមមិនហើយសើចនៅក្នុងវីដេអូ live របស់ខ្ញុំណាយ៉ាងហោចណាស់បងបានឃើញវីដេអូ live ខ្ញុំហើយបងបានចំណាយពេលខមមិនខ្ញុំអរគុណមែនតើក៏ប៉ុន្តែចង់ប្រាប់ថានៅពេលដែលបងប្រើពាក្យថាតាំងពីកើតពោះម៉ែមកខ្ញុំប្រើពាក្យបងហើយប្រើពាក្យប្អូនហ្មងព្រោះនៅពេលដែលប្អូនខមមិនពាក្យថាតាំងពីកើតពោះម៉ែមកអត់ដែលឃើញអ្នកណាគេទិញឡានបងមលូហើយដាក់ផ្លង់ដីផ្លង់ផ្ទះប្រចាំអញ្ចឹងបានន័យថាការដែលប្អូនទទួលព័ត៌មានហ្នឹងនៅមានកម្រិតមែនតើអញ្ចឹងណាខ្ញុំសូមឆ្លើយនៅក្នុងវីដេអូអញ្ចឹងហ្មងទៅគឺថាប្អូននៅមានកម្រិតនឹងគេថាការប្រមូលព័ត៌មានការស្ដាប់ព័ត៌មានរបស់អូនឯងហ្នឹងប៉ុន្តែនៅមានកម្រិតមែនតើមកជួយអូខេអញ្ចឹងបានគេថាកុំចេះខ្លាំងពេកនៅពេលដែលយើងមិនទាន់ដឹងអីសັບគ្រប់ទេកុំឆ្លើយលឿនពេកអញ្ចឹងណាអូខេបងប្អូនទាំងអស់គ្នានេះនិយាយរួមទៅផ្នែកខាងក្នុងវា3:30 3:50ហ្នឹងគឺវាមានលក្ខណៈបងប្អូនមើលផ្នែកអញ្ចឹងមកគឺវាដូចតែគ្នាអញ្ចឹងឯងគ្រាន់តែថាមួយផលិតឆ្នាំ2004 2005 2006ក៏មិនដែរសម្រាប់3:50ឡើងគឺផលិតឆ្នាំ2007ណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចផ្លាស់យក13:50បានអ្នកដែលឆ្លាញ់3:30ណារៀងដូចតែគ្នាទេបងរៀងដូចគ្នាក៏មិនដែរ3:50បងអាចទិញបានដល់ឆ្នាំ2007ហ្មងគេបងហើយលក្ខណៈនៅក្នុងកន្លែងតាប់ឡូវាគឺបែបនេះណាបងណាអអិច350យើងមានជម្រើសទាំងប៉ង1ទាំងប៉ង2ដូចគ្នាណាបងប្អូនណាគ្នាឆ្លាញ់ពេញចិត្តអាចអញ្ជើញមកមើលបន្ថែមបានហើយនៅខាងខ្ញុំក៏មានតនីជូនទៅលើបងការតនីហ្នឹងខ្ញុំធ្លាប់មានអតិថិជនសួរបងខ្ញុំចង់ទិញបងមលួប៉ុន្តែបងឯងតនីអត់ព្រោះអីខ្ញុំអត់មានហៅជាងហៅអីមកមើលទេបងព្រោះអីខ្ញុំទិញនឹងខ្ញុំខ្ជិលអញ្ចឹងណាដោយសារថាខ្ញុំធ្លាប់មាននាំគេមកមើលអីហើយប៉ុន្តែទិញបានឡានអត់ល្អហើយថ្លៃជាងគេទៀតប៉ុន្តែឥឡូវហ្នឹងពីមុនខ្ញុំទិញលុយសុទ្ធឥឡូវហ្នឹងខ្ញុំចង់ទិញរំលោះតើមានការតនីអីអត់អូខេបងប្អូនទាំងអស់គ្នាណាបងចង់ទិញលុយសុទ្ធទិញលុយសុទ្ធទៅបងទិញបងរំលោះទៅគឺការធានារបស់ឃ្លាំង189នៅដដែលអ្វីដែលពួកខ្ញុំចង់បញ្ជាក់បងគឺនៅពេលដែលបងរំលោះបងគ្រាន់តែប្រកាសចិត្តខ្លួនឯងថាបងត្រូវតែបងការប្រាក់ទៅឲ្យខាងតនីគាពួកខ្ញុំអត់មានចំណេញការប្រាក់ពីតនីគាទេណាបងណាខ្ញុំគ្រាន់តែព្យាយាមរកតនីគាណាដែលជួយសម្រួលធ្វើម៉េចកុំឲ្យបងប្អូនទាំងអស់គ្នាអស់ការប្រាក់ច្រើនហើយខ្ញុំជួយបង្ហាញនេះបងប្អូនទាំងអស់គ្នាដែលគ្រប់គ្រងការ live របស់ខ្ញុំអរគុណហើយបងប្អូនទាំងអស់គ្នាដែលមិនទាន់យល់ពីខ្ញុំជាពិសេសអ្នកដែលបានឃើញការនិយាយអំពីការរំលោះសិទ្ធិឬមួយក៏និយាយបង្ហាញអំពីការបងរំលោះនៅស្ថាប័នណាផ្សេងផ្សេងអីអញ្ចឹងណាដែលខ្ញុំព្យាយាមពន្យល់បង្ហាញពីរបៀបថាតើគេគិតមិនខ្មិចគេបងមិនខ្ញុំបង្ហាញព័ត៌មានឲ្យដឹងមុនអ្នកដែលគាត់យល់ពីការបង្ហាញខ្ញុំក៏គាត់យល់ទៅគាត់អរគុណទៅគាត់ថាគាត់អាចដែរបានឃើញកន្លែងណាគេបង្ហាញបានលំអិតអញ្ចឹងណាប៉ុន្តែអ្នកខ្លះជួនកាលគាត់ស្ដាប់អត់ទាន់យល់ទេគាត់ចូលមកដល់ comment ប៉ាត់ណាប៉ាត់ណៃហ្មងអញ្ចឹងបងប្អូនទាំងអស់គ្នាឬក៏ប្អូនប្អូនតែខ្ញុំសូមនិយាយថាអ្នកដែល comment ប៉ាត់ណាប៉ាត់ណៃគឺភាគច្រើនខ្ញុំចង់ហៅថាអូនច្រើនជាងប៉ាត់ណាប៉ាត់ណៃមានន័យថាម៉េច
ឧទាហរណ៍ដោយវីដេអូមុនដែលខ្ញុំបង្ហាញអំពីការគណនាឬមួយក៏ខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងដែលជាការបង់រំលោះនៅកន្លែងផ្សេងដែលខ្ញុំបានព័ត៌មាននឹងពីអតិថិជនអ្នកដែលស្ដាប់បានតែបន្តិចមើលបានតែបន្តិចមកប្រៅស៊ីកាប់ប្រាក់ថ្លៃអីអីអីណាហត់ឈាមរីអីអីណាអូយស្អីក៏មានដែរខ្ញុំចង់ប្រាប់ថាប្អូនគួរតែរៀននៅរបៀបពិនិត្យព័ត៌មានថ្មីថាតើគេចង់និយាយពីអីណោះគេបង្ហាញនឹងគេចង់និយាយពីអីណោះអញ្ចឹងដោយការ live របស់ខ្ញុំតាក់ទងទៅនឹងការបង់រំលោះហ្នឹងខ្ញុំតែងតែព្យាយាមពន្យល់ឬក៏បង្ហាញអ្នកដែលមិនដែលបានដឹងឲ្យដឹងថាណែកាលណាយើងបង់រំលោះហើយវាអញ្ចឹងកាលណាយើងបង់រំលោះវាអស់ការប្រាក់អញ្ចែឬមួយក៏ថាណែដោយថាកន្លែងបង់រំលោះវាមានច្រើនអ្នកលក់ក៏មានច្រើនអញ្ចឹងការបង់រំលោះយើងកុំចេះតែស្ដាប់ថាអូការប្រាក់អញ្ចែឬមួយក៏គេហ្វ្រីនេះហ្វ្រីនោះយើងគួរតែពិនិត្យមើលលើអីខ្លះអញ្ចឹងណាអូខេបងប្អូនទាំងអស់គ្នាដែលមិនដែលបានយល់ហើយក៏ចេះតែខមមិនប្រដេផ្ដាសូមបងរៀនរបៀបពិនិត្យមើលព័ត៌មានថ្មីដូចខ្ញុំអញ្ចឹងភាកច្រើនខ្ញុំបង្ហាញថាអ្នកប្រសិនបើបងប្អូនបងរំលោះវាភាកច្រើនវាត្រូវតែអញ្ចេះវាអញ្ចេះអូខេហើយជាទូទៅខ្ញុំប្រាប់ថាមិនចាំបាច់ជឿខ្ញុំទេបើទោះបីជាថាខ្ញុំនិយាយថាការប្រាក់របស់ខ្ញុំនឹងធូរជាងគេអីជាងគេក៏ដោយបងស្វែងរកព័ត៌មានទៅរបៀបប្រៀបធៀបអីខ្ញុំសុទ្ធតែបង្ហាញអញ្ចឹងណាមានអីពិបាកទេយើងយកតែភ្នែកយកមកមើលមកយកភ្នែកមើលយកមាត់សួរយកភ្នែកមើលយកតិចស្ដាប់ទៅហើយយើងពិចារណាដោយខ្លួនឯងទៅយើងចង់ទិញមលួទៅយើងចង់ទិញមលួទៅយើងសំលុយទិញឬក៏សម្រាប់ចិត្តបែបណានោះគ្មានអ្នកណាមួយចាប់បង្ខំយើងទេណាបងប្អូនណាខ្ញុំគ្រាន់តែចង់បង្ហាញថាណែប្រសិនបើយើងបងរំលោះវាត្រូវតែផ្ដាល់នៅលក្ខខណ្ឌអញ្ចឹងទៅធនាគារហើយគេផ្ដាល់ឲ្យយើងវិញអីខ្លះខ្ញុំគ្រាន់តែព្យាយាមបង្ហាញឲ្យអ្នកបានយល់មុននឹងអ្នកសម្រាប់ចិត្តថាគួរតែទិញរំលោះឬក៏ទិញលុយសុទ្ធតែចង់សម្រាប់ចិត្តថាទិញរំលោះក៏ដែរទិញលុយសុទ្ធក៏ដែរលុយយើងទេណាលុយយើងទេសម្រាប់អីសម្រាប់ទៅអូខេបងៗទាំងអស់គ្នាតាឥឡូវនេះសុំបងប្អូនណាខ្លះស្រឡាញ់ពេញចិត្តសុំបេះដូងម្នាក់មួយមកបងប្អូនទាំងអស់គ្នាមើលអ្នកស្ដាប់អ្នកមើលវីដេអូឡាញនឹងយល់អំពីបងប្អូនធ្លាប់មើលការ live ខ្ញុំច្រើនអត់ហើយបងទាំងអស់គ្នាបានយល់ពីបេះដូងនៃការបង្ហាញរបស់ខ្ញុំអត់បងប្អូនយល់ពីបេះដូងនៃការបង្ហាញរបស់ខ្ញុំអត់ដែលខ្ញុំខំប្រឹងប្រាប់ថាអញ្ចេះឡានហ្នឹងបើទិញទៅបងប្អូនទិញទៅមានលក្ខខណ្ឌអីខ្លះហើយបើសិនជាបងលួសត្រូវបងអញ្ចេះមួយខែប៉ុណ្ណេះឆ្នាំតើបងប្អូនយល់ពីបេះដូងរបស់ខ្ញុំអត់តើខ្ញុំចង់បញ្យូឲ្យយើងនឹងញញងឲ្យបងប្អូនហ្នឹងមកជពាក់លុយធនាគារឬមួយក៏បងប្អូនអាចយល់ថាណែបងស្រីហ្នឹងគាត់បង្ហាញមែនគាត់និយាយថាគាត់លក់ឡានមែនគាត់និយាយថាគាត់មានបងរំលោះមែនក៏ប៉ុន្តែគាត់បានបើកបង្ហាញពីរបៀបគាត់ថ្មីមុននឹងយើងសម្រាប់ចិត្តក្នុងការទិញឡានបងរំលោះតើបងប្អូនមានជ្រោតជ្រាបហើយនឹងមានយល់នៅអ្វីដែលខ្ញុំបង្ហាញអត់សំបេះដងម្នាក់មួយសម្រាប់បងបងដែលយល់អូខេបងបងទាំងអស់គ្នាតាមពិតខ្ញុំដឹងថាបងបងទាំងអស់គ្នាគ្មានអ្នកណាមួយទាំងខ្ញុំទាំងគេគ្មានអ្នកណាមួយចង់ជពាក់ធនាគារទេណាក៏ប៉ុន្តែចុះប្រសិនបើយើងស្ថិតនៅក្នុងលក្ខខណ្ឌមួយរបស់យើងត្រូវការប្រចាំបាច់យើងមានលទ្ធភាពតែយើងគួរធ្វើយ៉ាងម៉េចចឹងណាអូខេបងបងទាំងអស់គ្នាអញ្ចឹងឡានមួយគ្រឿងនេះគឺ RX 350ផលិតឆ្នាំ2007អូខេ RX 350ផលិតឆ្នាំ2007ឡានប្រភេទកដាប់ពុនបងទិញទៅមានសំបកកង់ថ្មីជូន4គ្រាប់អីឡូវនេះបងបងទាំងអស់គ្នាខ្ញុំបង្ហាញបងថាប្រសិនបើបងចង់បានឡានមួយគ្រឿងនេះបងមានលុយ 20% នៃតម្លៃឡានហើយនៅសល់ចាប់ពាក់ធនាគារ 80% តើ
បងនឹងត្រូវបង់ចំនួនប៉ុន្មានក្នុងមួយខែហើយបង់រយៈពេលប៉ុន្មានឆ្នាំតើបងប្អូនទាំងអស់គ្នាសូមសៀមម្នាក់មួយដើម្បីលើកទឹកចិត្តអ្នកស្រែកផលចិត្តស្មោះ GI 306និងព្រុស010មួយណាថ្លៃជាងចាយតម្លៃអាចប្រហាក់ប្រហែលគ្នាក៏ប៉ុន្តែលក្ខខណ្ឌនៃការប្រើប្រាស់គឺខុសគ្នាអឺភាពលោឆាយគឺខុសគ្នាចាំបន្តិចបងបង្ហាញតាមក្រោយណាឥឡូវបងប្អូនទាំងអស់គ្នា share ឲ្យនៅខ្ញុំសូមវីដេអូ share ម្នាក់មួយខ្ញុំនឹងបង្ហាញថាប្រសិនបើបងទិញ OX350 មួយគ្រឿងនេះបងចូលរួមមុន 20% នៅសាលបងបង់រយៈពេលប៉ុន្មានឆ្នាំហើយបង់មួយខែប៉ុន្មានក៏ប៉ុន្តែខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាណាបន្ទាប់ពីឃើញការ live របស់ខ្ញុំហើយបងបងនៅតែអាចទៅសាកសួរកន្លែងផ្សេងដែលគេលក់ឡានបង់រំលោះដូចគ្នាបងគួរតែសួរគេថាចុះប្រសិនបើបងទិញឡាន350គ្រឿងពណ៌សដែរណាបង់មុន 20% ដែរនៅជាពាក់ធនាគារ 80% បងទៅសួររកព័ត៌មានលម្អិតថា 80% ហ្នឹងបងបង់មួយខែប្រមាណបង់រយៈពេលប្រមាណឆ្នាំបន្តមកទៀតបងប្រៀបធៀបតួលេខគ្រប់កន្លែងដែលបងបានសួរបងនៅរកឃើញចម្លើយដោយខ្លួនឯងថាតើបងគួរបង់កន្លែងណាហើយបងនៅរកឃើញចម្លើយដោយខ្លួនឯងថាកន្លែងណាការប្រាក់ធូរកន្លែងណាការប្រាក់ថ្លៃប៉ុន្តែខ្ញុំសូមមិនបង្ហាញប្រាក់បងនៅពេលដែលបងសួរថាបងកន្លែងមួយឯងបងមលោះការប្រាក់ប៉ុន្មានខ្ញុំអត់តន់ឆ្លើយទេមុនពេលដែលបងប្អូនយល់ពីអ្វីដែលខ្ញុំចង់និយាយអូខេតាឥឡូវបងបងទាំងអស់គ្នាឥឡូវអ្នកណាចង់បានOX 350គ្រឿងនេះហើយសុំដឹងផងថាតើបងជាអ្នកធ្វើការឬក៏អ្នករកស៊ីអូខេបងប្អូនទាំងគ្នាអ្វីដែលខ្ញុំចង់បង្ហាញគឺខ្ញុំចង់ប្រាប់ថាបងធ្វើការក៏ដោយបងរកស៊ីក៏ដោយគឺដាក់ស្នាបានទាំងអស់អ្វីដែលខុសគ្នាគ្រាន់តែខុសគ្នារបៀបនៃការដាក់ឯកសារទេរបៀបបានន័យថាខុសតែឯកសារខ្លះខ្លះទេប៉ុន្តែឯកសារគោលនៅក្នុងការដាក់ស្នាបងបងត្រូវមានអត្តសញ្ញាណប័ណ្ណតញ្ញានបានគឺតញ្ញានបានដែលមានសុពលភាពណាមានតញ្ញានបានមានសភៅគ្រួសារបើអត់តមានសភៅគ្រួសារជំនួសបានដោយសភៅស្នាក់នៅតញ្ញានបានភៅគ្រួសារឬក៏សភៅស្នាក់នៅបើសិនជាយើងជាអ្នកធ្វើការគឺមានលិខិតបញ្ជាក់ប្រាក់ខែបូកនឹងចុងសន្លឹក3ខែចុងក្រោយប៉ុន្តែសម្រាប់អ្នកធ្វើការប៉ុន្តែបើកលុយតាមប្រព័ន្ធធនាគារអាចប្រើប្រាស់របាយការណ៍ធនាគារដែលគេបើកប្រាក់ខែយើងនឹង3ខែចុងក្រោយណាអញ្ចឹងបងប្អូនទាំងអស់គ្នាឥឡូវបងប្អូនទាំងអស់គ្នាស្ដាប់យល់នៅសម្រាប់អ្នកធ្វើការគឺមានអត្តសញ្ញាណប័ណ្ណសភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែឬបងនឹងចង់សន្លឹកបាក់លុយ3ខែចុងក្រោយនេះគឺជាឯកសារគោលនៅក្នុងការដាក់ស្នើប៉ុន្តែបើសិនជាបងជាអ្នករស់ស៊ីវិញឥឡូវឧទាហរណ៍ថាបងជាអ្នករស់ស៊ីលក់ដូរណាបងរស់ស៊ីលក់ដូរអញ្ចឹងមានជាតញ្ញាណប័ណ្ណសភៅគ្រួសារវិក័យប័ត្រទិញលក់ខ្លះខ្លះណាបងណាប៉ុន្តែបើសិនជាអ្នកលក់អនឡាញវិញក៏នៅតែអាចដាក់ស្នាបានដែរសម្រាប់អ្នកលក់អនឡាញដែលតែងតែបារម្ភថាបងខ្ញុំទៅសួរកន្លែងគេផ្សេងគេថាលក់អនឡាញគេអត់ឲ្យស្នាអញ្ចឹងនៅឃ្លាំង189បងចង់ទិញ OX350 មកគ្រឿងឆ្នាំ2007នេះលក់អនឡាញក៏ដាក់ស្នាបានដូចគ្នាអូខេតោះបងប្អូនទាំងអស់គ្នាសូមแชร์ម្នាក់មួយខ្ញុំគណនាថាប្រសិនបើអ្នកទាំងអស់គ្នាស្រឡាញ់ OX350 មកគ្រឿងនេះចូលរួមមុន 20% នៃតម្លៃឡានអ្នកធ្វើការក៏អ្នកធ្វើការក៏ស្នាបានអ្នករកស៊ីក៏ស្នាបាននៅលីវក៏ស្នាបានមានប្តីមានប្រពន្ធក៏ស្នាបានអ្វីដែលសំខាន់គឺអាចឈរឈ្មោះបានម្នាក់ឯងទៀតណាអ្វីដែលសំខាន់អាចឈរឈ្មោះបានម្នាក់ឯងហើយបងប្អូនទាំងអស់គ្នាដែលរស់នៅភ្នំពេញរាល់ថ្ងៃនេះជួបផ្ទះគេនៅក៏ដោយជួបបន្ទប់គេនៅក៏ដោយក៏អាចដាក់ស្នាទិញឡានបង់រំលោះ OX350 មួយគ្រឿងនឹងបានដូចគ្នាណាបងណា
អអេស351គ្រឿងនេះបងចង់បងរំលោះបងនៅបន្ទប់ជួលនៅផ្ទះជួលក៏ដោយដាក់ស្នាបានទាំងអស់ណាដាក់ស្នាបានទាំងអស់តើបងប្អូនទាំងអស់គ្នាសូមស្ទាមួយឆ្វាច់ទៀតឥឡូវនេះយើងក្រឡេកមើលថាតើប្រសិនបើបងស្រឡាញ់អអេស351គ្រឿងនេះចូលរួមមុន 20%ចង់ចូលរួមមុន 20% នៅសល់បងរំលោះ 80% ជាមួយនឹងធនាគារខ្ញុំសូមប្រាប់បងថាការបង់ដែលខ្ញុំគណនានេះខ្ញុំឧទាហរណ៍តម្លៃឡានគឺ 35,000 ណាខ្ញុំនិយាយជួលលេខច្បាស់ណាខ្ញុំឧទាហរណ៍ឲ្យគ្រាន់តែកៅឧទាហរណ៍ប៉ុន្តែតម្លៃឡានយើងចរចាគ្នាណាបងណាខ្ញុំឧទាហរណ៍ថា OX350 មួយគ្រឿងនេះខ្ញុំលក់ជូនបង 35,000 អញ្ចឹងបងចូលរួមមុន 20% គឺស្មើនឹង 7,000 ហើយបងនៅជាពាក់ធនាគារ 80% គឺបងខ្ចីធនាគារ 28,000 អូខេបងប្អូនទាំងអស់គ្នាស្ដាប់ម្ដងទៀតណាឧទាហរណ៍ថាខ្ញុំលក់ឡាននេះតម្លៃ 35,000 OX350 ពណ៌សផលិតឆ្នាំ2007ឡានកណ្ដាស់ពុនសំបកកង់ថ្មី4គ្រាប់ប្រសិនបើបងបង់មុន 20% ស្មើនឹង 7,000 នៅសល់ 80% គឺទឹកលុយ 28,000 ដុល្លារអាមេរិកបងបង់រំលោះជាមួយនៅស្ថាប័នធនាគាររយៈពេលត្រឹមតែ5ឆ្នាំប៉ុណ្ណោះចាំមើលបងបង់មួយខែហ្មងអូខេឥឡូវតាបងមកទាយម្នាក់មួយមើលបងបងមួយខែហ្មងអ្នកដែលធ្លាប់សាក់សួរកន្លែងផ្សេងដឹងហើយតាបងមកដល់គ្នាតោះសាក់ទាយមើលបើសិនជាបងចាពាក់ធនាគារ28,000រំលោះទាំងដើមទាំងការតើបងប្រហែលប្រមាណតើបងសាក់ទាយដាក់តួលេខមកដាក់មកមួយខែហ្មង600 700 800 900ចេះតែដាក់មកតាអូខេបងបងសាក់ទាយទាំងអស់គ្នាណាសាក់ទាយមើលបងបងសាក់ទាយមើលថាតើបងនឹងត្រូវបងរំលោះមួយខែប្រហែលប្រមាណទាយលេងលេងតើបងបងទាំងអស់គ្នាទាយលេងលេងទាយលេងលេងតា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 ទាយលេងលេងជិះលេងលេងមើលមួយខែបងហ្មងសាក់មើលសាក់មើលតោះប្រោះចិត្តស្មោះពូលឹមមួយខែ450អូខេបងពូលឹមគាត់ថាមួយខែ450មានអ្នកណាទៀតទាយទៀតបងតាពូលឹមគាត់ថា450មានអ្នកណាថាប្រមាណទៀត451ហើយ450 450អ្នកណាថាប្រមាណទៀតតោះពូលឹមគាត់ថា450ប្រសិនបើបងទិញឡានតម្លៃ 35,000 បងមុន 20%ហើយ 80% រំលោះជាមួយធនាគារទាំងដើមទាំងការ5ឆ្នាំអ៊ូលីមគាត់ឆ្លើយថា450អូខេមានមកមួយទៀតហើយប្រចិត្តស្មោះប្រចិត្តស្មោះគាត់ថា600ជាងអូខេតាប្រចិត្តស្មោះ600ជាងអ៊ូលីម450តាអ្នកណាថាប្រមាណទៀតមកបងចេះឆ្លើយមកព្រោះខ្ញុំជឿជាក់ថាបងបងអ្នកដែលតាមមើលវីដេអូ live ខ្ញុំជឿថាបងបងធ្លាប់សួរព័ត៌មានកន្លែងផ្សេងហើយមិនតិចក៏ច្រើនណាស់អញ្ចឹងប្រហែលទឹកលុយប៉ុណ្ណឹងបងសាក់មើលថាតើគេអាចបង់ម្ដងមួយខែប្រមាណបងមិត្តខ្មែរលុយ350មិត្តខ្មែរលុយ350អូខេបងមិត្តខ្មែរលុយក៏ថាប្រសិនបើជពាក់ធនាគារ28,000រយៈពេល5ឆ្នាំទាំងដើមទាំងការបង់មួយខែប្រហែលជា350អូខេតើបងទាយថាប្រមាណទៀតបងសាយសំអូនមានបាឡែនអត់បងបាឡែនឆ្នាំ2002ខ្ញុំអត់មានលក់ឯបងបាឡែនគឺយើងហៅកាមេរីផលិតឆ្នាំ2002ឬក៏2003តែបងបាឡែនឆ្នាំ2002 2003បើសិនជាបងទិញឡានកណ្ដាស់ពុនម្ដង5 6 10ឯងខ្ញុំមានឡានកាមេរី07កាមេរីដែរតែកាមេរី07អញ្ចឹងគេ
គេលក់កាមេរ៉ា03បើឡើងក្រាក់ប៉ុនបងទិញផែជា5-6-10ប៉ុន្តែបងខាំលុយតា2-3000ទៀតទិញបានកាមេរ៉ា07ហ្មងណាបើសិនជាបងបង់រំលោះវិញខ្ញុំណែនាំឲ្យបងទិញកាមេរ៉ា07ណាបងណាព្រោះអីឡានបាឡែនស្ថាប័នធនាគារដែលអាចសាក់ដែលអាចរំលោះបានគឺការប្រាក់គាត់រៀងថ្លៃអញ្ចឹងបង់ប្រចាំខែក៏ទៅបង់ស្មើនឹងបងទិញឡានកាមេរ៉ា07ណាបងណាហេតុដូច្នេះហើយទើបខ្ញុំនិយាយថាបងខ្ញុំណែនាំឲ្យបងទិញកាមេរ៉ា07មកទៅមិនបាច់ទិញកាមេរ៉ា02ទេព្រោះស្ថាប័នធនាគារដែលខ្ញុំសហការជាមួយឡានឆ្នាំ2007បានគាត់ធ្វើប៉ុន្តែគាត់ធ្វើនឹងការប្រាក់ធូរថ្លៃហើយបងទិញបានដល់បន្លែទិញបានឡានឆ្នាំ2007ប៉ុន្តែគិតបងប្រចាំខែស្មើនឹងបងទៅទិញឡានកន្លែងគេបងកាមេរ៉ា02បងគិតមើលចំណេញអត់បងតម្លៃដូចគ្នាប៉ុន្តែបងទៅទិញបានឡានកាមេរ៉ា02តែបើមកបងកន្លែងខ្ញុំបងប្រចាំខែដូចគ្នាតែបងទិញបានដល់ទៅកាមេរ៉ា07ឡានថ្មីជាង5ឆ្នាំអូខេឥឡូវមានបងបងណាទៀតអត់តាសុំ2-3នាក់ទៀតបងតោះ2-3នាក់ទៀតចាំខ្ញុំចាំស្ដាប់ចម្លើយខ្ញុំវិញអូខេបងទាំងអស់គ្នាតោះបងប្អូនទាំងអស់គ្នាតោះម្នាក់មួយម៉ាត់ទៀតមកប្រសិនបើជាប្រាក់ធនាគារ28,000បងរយៈពេល5ឆ្នាំទាំងដើមទាំងការតាមមួយខែបងប្រហែលប្រមាណតោះតោះតោះសុំម្នាក់2នាក់ទៀតបងម្នាក់2នាក់ទៀតមកនឹងស្ដាប់ចម្លើយអើបង28,000ណាខ្ញុំចង់ជំរាបបងចាក់28,000បើយើងខ្ចីលុយឯកជនវិញណាបើយើងគិតថាឯកជនមួយខែការប្រាក់តែ300ណាមួយខែការប្រាក់តែ300 20,000វា600អញ្ចឹងបើសិនជា28,000វាចូលចិត្ត900ឯងគ្រាន់តែការប្រាក់ឯកជនទេណាអញ្ចឹង28,000ប្រហែលជាបង840បើយើងខ្ចីឯកជនចាហើយស្ថាប័នធនាគារស្ថាប័នមីក្រូហិរញ្ញវត្ថុមួយចំនួនទៀតបើសិនជាទឹកលុយ28,000ហ្នឹងបងបងរំលោះ28,000ណា28,000ស្ថាប័នឡាយផ្សេងខ្ញុំប៉ាន់ឡាយផ្សេងឲ្យបងមើលបើសិនជាគេគិតការប្រាក់តែ 0.99 ទេ28,000ប៉ុណ្ណឹង28,000ប្រសិនបើកន្លែងផ្សេងបងប្រសិនបើស្ថាប័នផ្សេងដែលផ្សេងពីកន្លែងខាងឃ្លាំង189ហ្នឹងណាអាចបងម្ដុំផែជា750ប៉ុន្តែចាំមើលខាងខ្ញុំវិញបងប្រហែលប្រហែលចិត្តស្មោះថាបងថា700ជាងបងសាយសំអូនថាបង500ជាងអូខេបងអញ្ចឹងខ្ញុំនិយាយប្រៀបធៀបកន្លែងមួយដែលបងស្ដាប់ទី1ខ្ញុំនិយាយលើកយកអំពីការប្រាក់នៅបងឯកជនអញ្ចឹងបងប្អូនទាំងអស់គ្នាដឹងហើយប្រសិនបើបងខ្ចីលុយឯកជនបងយកប្លង់ទៅប្រចាំគេយ៉ាងហោចណាស់ទឹកលុយ10,000ក៏ការបាមួយខែ300ដុល្លារដែរហើយអញ្ចឹងបើទឹកលុយ28,000បងត្រូវបង់840ដុល្លារក៏តែ840ហ្នឹងគឺការប្រាក់សុទ្ធពេលដែលបងខ្ចីគេអមាថាបងមានលុយចង់ដោះប្លង់ហ្នឹងវិញបងត្រូវកាន់លុយ28,000យកទៅឲ្យគេណាជាប្រាក់មួយឆ្នាំ840មួយខែហ្នឹងគឺបងតែការប្រាក់សុទ្ធដល់ពេលបងចង់យកលុយទៅលួប្លង់វិញបងត្រូវហត់លុយម្ដង28,000យកទៅសងគេបានដកប្លង់បានអូខេបើសិនជាស្ថាប័នកន្លែងផ្សេងទាបបំផុតទឹកលុយ28,000ហ្នឹងបងប្រហែលជា750ដុល្លាររយៈពេល5ឆ្នាំហើយមានកន្លែងខ្លះបងសហាយលើសហ្នឹងទៀតប៉ុន្តែសម្រាប់ឃ្លាំង189បងទាំងដើមបូកនឹងការប្រាក់ណាបងណាទាំងដើមបូកនឹងការប្រាក់ទៅលើ RX350 មួយគ្រឿងប្រសិនបើតម្លៃ35,000បងកំចីតែ 28,000 បងទាំងដើមបូកនឹងការប្រាក់
រយៈពេល5ឆ្នាំមួយខែគឺបង់ត្រឹមតែ637ដុល្លារប៉ុណ្ណោះថាបងណាមួយខែបង់637ដុល្លារ5ឆ្នាំទាំងដើមបូកនឹងការប្រាក់អញ្ចឹងបងបងទាំងអស់គ្នានៅក្នុងការដែលខ្ញុំបង្ហាញនេះខ្ញុំចង់ប្រាប់បងបងថាបងមានលុយសុទ្ធបងទិញលុយសុទ្ធតែបើបងអត់មានលុយសុទ្ធទេដំបងបំផិតបងត្រូវគណនាលទ្ធភាពសងរបស់បងថាតើបងបង់បានអត់ប្រសិនបើបងចង់បានឡានមួយគ្រឿង RX350 ថាបងមានលុយចូលរួម 20% មែនបន្ទាប់ពីនឹងទៅបងរយៈពេល5ឆ្នាំមួយខែបង់637មុននឹងបងសួរថាបងខ្ញុំប្រាក់ខែប៉ុណ្ណេះខ្ញុំចំណូលប៉ុណ្ណេះខ្ញុំទិញបង់មួយលួ350បានអត់អ្វីដែលបងគួរឆ្លើយមុនគេគឺបងត្រូវសួរខ្លួនឯងថាតើមួយខែប៉ុណ្ណេះបងមានលទ្ធភាពបង់អត់ប្រសិនបើបងមានលទ្ធភាពបង់បាននៅទីនេះគឺបងអាចដាក់ស្នាបានបងរំលោះគឺយើងមានសហការជាមួយនឹងស្ថាប័នធនាគារដែលផ្ដល់កម្ចីទៅលើការទិញឡាន RX350 មួយគ្រឿងនេះប្រសិនបើបងយកកម្ចី 28,000 មួយខែបងបង់637ដុល្លារតែប៉ុណ្ណោះទាំងដើមបូកនឹងការប្រាក់រយៈពេល5ឆ្នាំអញ្ចឹងមុននឹងបងសួរគេថាតើខ្ញុំគួររំលោះអីគួរទិញឡានអីបងត្រូវដឹងថាមួយគ្រឿងនេះ RX350ប្រសិនបើបងកម្ចី 28,000 បងត្រូវបង់ទាំងដើមនឹងការប្រាក់រយៈពេល5ឆ្នាំមួយខែបង់637ក្នុង637ដុល្លារខែទី1 637ដុល្លារខែទី1បងពាក្យថាអមោលនេះគឺបានន័យថាទឹកលុយដែលបងបង់ប្រចាំខែបងបង់ថេរណាបងណាបងបង់638ដុល្លារថេររហូតហើយពាក្យថា interest នេះគឺបានន័យថាការប្រាក់ហើយពាក្យថា principal នេះបានន័យថាលុយដើមដែលយើងបានដកសងធនាគារនៅខែហ្នឹងពាក្យថា balance នេះគឺសមតលចុងក្រោយបន្ទាប់ពីយើងបានបង់ប្រចាំខែនៅខែហ្នឹងហើយយើងនៅចាប់គេបានអូខេខែទី1នៅពេលដែលបង់637ធនាគារស៊ីការប្រាក់បង់នៅខែទី1 303ហើយបង់បានដកដើមសងទៅធនាគារវិញ333ដុល្លារបងនៅជាពាក់ធនាគារបន្តទៀត 27,666 បងរហូតដល់ខែទី12ទឹកលុយដែលបងនៅខែទី12 637ដុល្លារដកដែរប៉ុន្តែនៅខែទី12នេះធនាគារស៊ីកាក់ប្រាក់បងតែ261ទេបងដកដើមសងគេនៅក្នុងទឹកលុយដែលបង637ដុល្លារដកដែរប៉ុន្តែនៅក្នុងទឹកលុយខែទី12បងដកដើមសងធនាគារវិញបានដល់ទៅ375ហើយបងនៅជាពាក់ធនាគារត្រឹមតែ23,747ទេឧទាហរណ៍ថាបងរហូតដល់ខែទី24ទឹកលុយដែលបង637ដុល្លារដកដែរប៉ុន្តែធនាគារស៊ីកាប្រាក់បងត្រឹមតែ209នៅខែទី24បងដកដើមសងគេរហូតបានដល់ទៅ427នៅខែទី24ណាហេបងឃើញទេខែទី1ទឹកលុយ637ដកដើមសងគេបាន333ប៉ុន្តែបើសិនជាបង637ដុល្លារដដែលប៉ុន្តែនៅខែទី24នេះគឺយើងដកដើមសងគេនៅខែហ្នឹងបានដល់ទៅ 427.6បងនៅជាពាក់គេត្រឹមតែ 58,908 ដុល្លារទេខេនេះគឺជាការបង្ហាញបងមានលទ្ធភាពបង់ចាំដាក់ស្នើមិនមានលទ្ធភាពបង់ទេចាំពេលណាដែលបងគិតថាមានលទ្ធភាពចាំគិតបន្តទៀត
ដូច្នេះនៅក្នុងការ live របស់ខ្ញុំការបង្ហាញអំពីការបង់រំលោះមិនមែនជាគោលការណ៍ញុយញងឲ្យបងប្អូនជាពាក់លុយធនាគារណាមួយទេមិនមែនសុបាយចិត្តនឹងឃើញបងប្អូនទាំងអស់គ្នាវេទនាទេកុំឲ្យដូចជនដែលមានគំនិតរកកំផែលមួយចំនួន comment ណាឃើញតែ live បង្ហាញរឿងការបង់រំលោះបង់រំលោះញុយញងឲ្យតែគេជាពាក់លុយធនាគារហត់ឈាមរះឧទាហរណ៍ណាបងណាឲ្យអ្នកបានស្ដាប់លើអញ្ចឹងបងប្អូនសូមមេត្តានៅពេលដែលមានគំនិតបែបហ្នឹងបងប្អូនរៀនពិនិត្យមើលព័ត៌មានដែលគេបង្ហាញម្ដងទៀតថាយើងបើសិនជាយើងអត់យល់ទេយើងសួរយើងក៏មានគំនិតរកកំផែលអញ្ចឹងតទៀតនេះគឺសម័យ2022នៅសល់តែមួយខែជាងទៀតចូល2023ហើយស្មាតហ្វូនមាននៅក្នុងដៃត្រូវចេះប្រើស្មាតហ្វូនឲ្យមានតម្លៃចេះទាញផលប្រយោជន៍ពីការប្រើប្រាស់ស្មាតហ្វូនអញ្ចឹងនៅពេលដែលខ្ញុំបង្ហាញថាបងឡានមួយគ្រឿងនេះប្រសិនបើបងបងមុនប្រពន្ធនៅជាពាក់ធនាគារប៉ុណ្នេះអ្នកដែលមើលយល់ស្ដាប់យល់អ្វីដែលបងត្រូវគិតបងគិតថាខែឥឡូវប្រាក់ខែខ្ញុំប៉ុណ្ណេះឬក៏ចំណូលពីការងាររស់ស៊ីខ្ញុំប៉ុណ្ណេះបើសិនជាចាំមានលុយសុទ្ធទិញខ្ញុំអត់ដឹងត្រូវពេលណាទេឧទាហរណ៍ណាកាលណាបងមើលបងឧទាហរណ៍ថាចំបើសិនជាមួយខែប៉ុណ្ណឹងខ្ញុំអាចលៃលកយកលុយ 20% មកទិញបានហើយឡានហ្នឹងខ្ញុំយកទៅបំលែងប្រើប្រាស់នៅក្នុងការងារឬក៏នៅក្នុងការងាររកស៊ីឬមួយក៏ប្រើប្រាស់នៅក្នុងផលប្រយោជន៍គ្រួសារប៉ុន្តែអ្វីដែលសំខាន់បងត្រូវតែដឹងថាបងមានលទ្ធភាពបង់ឲ្យយើងច្បាស់ខ្លួនយើងបងអាចស្វែងរកការប្រៀបធៀបមើលបានថាចុះបងស្រីកន្លែងគាត់បើ 28,000 បង់តែ5ឆ្នាំមួយខែប៉ុណ្ណឹងបងអាចទៅសាកសួរកន្លែងផ្សេងមើលតើមានកន្លែងណាបងធូរថ្លៃជាងនឹងទៀតអត់ណាការបង្ហាញរបស់ខ្ញុំគឺជាព័ត៌មានសម្រាប់ឲ្យអ្នកដែលមិនដែលមានព័ត៌មានយកទៅប្រៀបធៀបរឿងបងសម្រេចចិត្តបងរំលោះឬក៏បងមិនបងនោះគឺជាសិទ្ធិសេរីភាពបុគ្គលសូមបងប្អូនដែលតែងតែមានគំនិតរកកំផែលព្យាយាមយល់ពីអត្តន័យនៃការបង្ហាញរបស់គេណាហើយបើយើងយល់ថាអឺអត់ទេអត់បងទេអាហ្នឹងក៏ហើយទៅក៏ប៉ុន្តែក្រែងលូនអ្នកណាមួយគាត់ស្ថិតនៅក្នុងស្ថានភាពដែលត្រូវការឡានប្រើក៏ប៉ុន្តែលុយមិនគ្រប់ការបង្ហាញរបស់ខ្ញុំនេះគឺចង់ជំរាបបងប្អូនថាយកទៅគិតមើលទៅបើឆ្លាញ់350មួយគ្រឿងនេះចង់រំលោះ 80% មួយខែបងប៉ុណ្ណឹងបងរយៈពេល5ឆ្នាំហើយការប្រាក់នេះបើតាមខ្ញុំដឹងអត់ទាន់មានស្ថាប័នមីក្រូហិរញ្ញវត្ថុណាមួយនៅក្នុងស្រុកខ្មែរផ្ដល់ការបង់រំលោះបានធូរថ្លៃជាងនឹងទៀតគឺមិនទាន់មានក៏ប៉ុន្តែបានអ្នកណាអះអាងថាមានមីក្រូហិរញ្ញវត្ថុដែលបង់រំលោះឡានផ្ដល់ការប្រាក់បង់តិចជាងនឹងទៀតបូកនឹងរបៀបនៃការសិក្សាឈរឈ្មោះម្នាក់ឯងបានអត់ចាំបាច់មានអ្នកធានាអត់ចាំបាច់មានប្លង់ប្រចាំអាចទម្លាក់លេខទូរស័ព្ទប្រាប់ខ្ញុំផងសរិមករាចានិយាយត្រូវណាស់ចាអូនបងអរគុណក៏ប៉ុន្តែគ្រាន់ថាពេលខ្លះទៅវាធុញនឹងអ្នក comment មួយចំនួនឬក៏បងប្អូនមួយចំនួនដែលគាត់មានគំនិតរៀងរះរះណាបងតាមពិតបងអត់ត្រូវយកពេលវេលាមកគិតពីមនុស្សអស់អញ្ចឹងទេក៏ប៉ុន្តែបងពេលខ្លះទៅបងក៏គឺថាប្រាប់ប្រាប់គ្នាទៅដើម្បីឲ្យគ្នានឹងមានដូចថាផ្នត់គំនិតមួយថ្មីអញ្ចឹងណា2023ចិត្តមកដល់ហើយឲ្យមានរបៀបគិតមួយថ្មីដែលគិតហើយឲ្យវាចំណេញខ្លួនឯងដូចបងអញ្ចឹងបងបង្ហាញបងបង្ហាញនឹងសួរថាបងមានគោលបំណងអាក្រក់អត់បងបើសម្រាប់បងនៅពេលដែលមុននឹងបងឡាយបងអត់បានគិតថាញុយញងឲ្យគេជាពាក់ធនាគារទេប៉ុន្តែបងក៏បានឃើញថាមានអ្នកដែលអាចប្រើប្រាស់ការ
បង់រំលោះនឹងឲ្យខ្លាយទៅជាប្រយោជន៍របស់គាត់បានឧទាហរណ៍អ្នករស់ស៊ីមួយចំនួនអញ្ចឹងនិយាយឧទាហរណ៍អ្នករស់ស៊ីមួយចំនួនដើមទុនគាត់យកទៅបោះទុននៅក្នុងការងាររស់ស៊ីហើយក៏ប៉ុន្តែឡានគឺជាមធ្យោបាយមួយចាំបាច់ដែលគាត់ត្រូវតែប្រើដូចគ្នាអូនជឿឯកន្លែងហ្នឹងណាអញ្ចឹងជួនកាលដើមទុនរស់ស៊ីគឺត្រូវតែទុករស់ស៊ីដើម្បីជួយចំណូលផ្គត់ផ្គង់ជីវភាពគ្រួសារជីវភាពប្រចាំថ្ងៃបង់សាលាកូនបង់អីហើយអញ្ចឹងបើសិនជាគាត់ដកដើមទុននឹងមកទិញឡាននៅពេលដែលគាត់ត្រូវការប្រើឡានចាំបាច់គាត់ច្បាស់ជាខោចដើមទុនរស់ស៊ីតែនៅពេលសម័យនេះនៅពេលដែលមានស្ថាប័ននៅមានធនាគារមានមីក្រូហិរញ្ញវត្ថុដែលគេផ្ដល់ឱកាសឲ្យយើងបានរំលោះអញ្ចឹងយើងចាត់ទុកថាជាឱកាសមួយឲ្យអ្វីដែលសំខាន់យើងគ្រាន់តែពិនិត្យរកមើលមានកន្លែងណាមានស្ថាប័នណាដែលស្ថិតនៅក្នុងលក្ខខណ្ឌដែលយើងមាននេះយើងអាចហៅកន្លែងណាដែលរៀងធូរថ្លៃកាត់បន្ថយការចំណាយអឺអនសរិនដោយបងខំព្យាយាមបរិហារអញ្ចឹងបងមានឧទាហរណ៍ជាក់ស្ដែងមកឥឡូវបងឧទាហរណ៍ជាក់ស្ដែងដូចឥឡូវបងកណនីបងឲ្យមើលសម្រាប់អ្នកដែលធ្លាប់ឃើញការឡាយខ្ញុំមុនណាគាត់ដឹងហើយប៉ុន្តែអ្នកដែលអត់ទាន់បានមើលប្លង់ហ្នឹងខ្ញុំឲ្យបងប្អូនទាំងអស់គ្នាមើលកន្លែងមួយគឺប្អូនក្រុមម្នាក់ហ្នឹងគាត់ទិញឡានបងរំលោះកន្លែងគេផ្សេងទេគាត់ទិញឡានរំលោះកន្លែងផ្សេងទេក៏ប៉ុន្តែនៅពេលដែលគាត់ឃើញហើយគាត់ខមមិនដាក់សញ្ញាទឹកភ្នែកមកគាត់ទៅទិញឡានកន្លែងគេរំលោះណាប្អូនក្រុមម្នាក់ហ្នឹងគាត់ទិញឡានកន្លែងគេទេគាត់រំលោះកន្លែងគេនេះឡានតម្លៃ 28,000 ក៏ប៉ុន្តែគាត់បង់មុន 8,000 នៅជាប្រាក់ធានា 20,000 មួយខែបង់ដល់ទៅ$481ប៉ុន្តែបង់រយៈពេល7ឆ្នាំសំណួរសួរថាចុះប្រសិនបើគាត់ស្គាល់ឃ្លាំង189ទិញឡានតម្លៃ 28,000 ដែរហើយនៅជាប្រាក់ធានា 20,000 ឬមួយក៏ថាឥឡូវគាត់ទិញ RX350 ហ្នឹងក៏ដោយចុះឧទាហរណ៍ថាឥឡូវយើងនិយាយពី350ណាអស់ប្រហែលថាគាត់ទិញ RX350 ហ្នឹងតម្លៃ 35,000 គាត់មានលុយ 15,000 នៅជាប្រាក់ធានាគេតែ 20,000 មួយខែគាត់បង់ហ្មងនៅខាងខ្ញុំមួយខែបើទឹកលុយ 20,000 ហ្នឹងមួយខែបង់តែ$455ទេរយៈពេល5ឆ្នាំទាំងដើមទាំងការប្រាក់ប្រសិនបើគាត់ឧទាហរណ៍ថាឥឡូវគាត់ទិញឡាន350មួយគ្រឿងហ្នឹងតម្លៃ 35,000 គាត់បង់មុន 15,000 នៅជាប្រាក់ធានាគេតែ 20,000 មួយខែបង់តែ455ឯងហើយបង់រយៈពេលត្រឹមតែ5ឆ្នាំប៉ុណ្ណោះទឹកលុយ 20,000 ដូចគ្នានេះអូនសេរីមករាឥឡូវនេះខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាក៏ដូចជាអូនសេរីមករាណាហើយនឹងអ្នកដែលអត់ដែរបានដឹងទឹកលុយ 20,000 ដូចគ្នាណាមួយខែបង់តែ455ឯងហើយបង់តែ5ឆ្នាំទៀតឥឡូវយើងកន្លែងមើលថាតើវាខុសទៅលុយគ្នាប្រមាណ$1,000កន្លែងនេះជាប្រាក់គេ 20,000 ឯងមួយខែបង់ដល់ $481ប៉ុន្តែរយៈពេល7ឆ្នាំបងប្អូនទាំងអស់គ្នាយកមកគិតថាបងប្អូនទាំងអស់គ្នាយកកាសយកមកគិតខ្លួនឯងទឹកលុយ 20,000 ដូចគ្នាឥឡូវយើងគ្រាន់តែគិតរយៈពេលដែលបង់គេបង់ថ្លៃជាងយើងថ្លៃជាងខាងឃ្លាំងខ្ញុំ2ឆ្នាំបងប្អូនយកតា481គុណនឹង24ខែគាត់តែ2ឆ្នាំតែគេបង់លើសបង់លើសយើង11,544ដុល្លារហើយចុះនៅមួយខែគេបង់481ហើយយើងបង់តែ455គុណនឹង60ខែបងនឹង11,455ចាំទឹកលុយ 20,000 ដូចគ្នាគាត់តែខុសការបង់ប្រចាំខែរយៈពេល2ឆ្នាំហ្នឹងខុសលុយ13,000ដុល្លារ
ាឆាយបងអស់ឲ្យ330ផ្លាក់លេខចូលរួមមុន5000បងមួយខែប្រហែលបងជាទូទៅខ្ញុំអត់មានឡានស្លាកលេខលក់ទេទី1ព្រោះហេតុអីបានជាខ្ញុំអត់លក់ឡានខ្ញុំអត់មានលក់ឡានស្លាកលេខមែនថាខ្ញុំអត់លក់សោះទេពេលខ្លះក៏ខ្ញុំមានលក់ដែរក៏ប៉ុន្តែសម្រាប់ឡានដែលពួកខ្ញុំលក់ឡានកណ្ដាប៉ុនគឺខ្ញុំមានលក់តនីគុណភាពទៅលើទាំងគ្រឿងបន្លាស់បូកនិងសេវាកម្មហើយខ្ញុំមានសំបកកង់ថ្មី4គ្រាប់អញ្ចឹងណាហើយតម្លៃពួកខ្ញុំលក់អត់ខុសពីឡានស្លាកលេខប្រហែលទេអាចខុសត្រូវគ្នាថាឡានពណ៌សដូចគ្នា option ដូចគ្នាអាចខុសត្រូវគ្នាប្រហែល12000ក៏ប៉ុន្តែឡានពួកខ្ញុំលក់មានតនីហើយសំបកកង់ថ្មីអញ្ចឹងបូកចុះបូកឡើងបងទិញឡានកណ្ដាប៉ុនគឺចំណេញជាងអឺបងលៀងមែងហុង GS 300តម្លៃម៉ាបង GS 300មានតម្លៃ20000ជាង20000ស្ដាងអសម្រាប់ពណ៌ទឹកប្រាក់យើងមានពណ៌ទឹកប្រាក់មានពណ៌កណ្ដាលប្រមេះមានពណ៌ស20000ជាងបង20000ជាងមានចាប់ពី20000ស្ដាងឡើងណាបងណាមានចាប់ពី20000ស្ដាងឡើងទៅតាមពណ៌ទៅតាម option ហើយយើងមានស្តុកពណ៌សពណ៌ទឹកប្រាក់ពណ៌កណ្ដាលប្រមេះតែមាន Highlander អត់ Highlander មានបង Highlander មានហើយឥឡូវនៅក្នុង stock នេះកំពុងតែសម្អាតនេះគឺ4ម៉ាស៊ីនស្លានឆ្លាក់លេខពណ៌ទឹកប្រាក់អូខេបងបងទាំងអស់គ្នាតើអញ្ចឹងខ្ញុំទៅបង្ហាញឡានផ្សេងអឺខ្ញុំទៅបង្ហាញឡានផ្សេងបងលៀងម៉េងបងចង់មើលឡានគាត់ GS នឹងអត់បើសិនជាបងចង់មើលខ្ញុំបង្ហាញបងណា GS បង GS បងលៀងម៉េងមានពណ៌សមានពណ៌ទឹកប្រាក់ខេបងបងទាំងអស់គ្នាអញ្ចឹងការបង្ហាញរបស់ខ្ញុំណាបងប្អូនណាបងត្រូវប្រាឲ្យមានប្រយោជន៍ហើយមិនមែនមើលតែការ live របស់ខ្ញុំនឹងទេបងមើលការ live កន្លែងផ្សេងទៅកន្លែងណាក៏មានលក់ឡានបងមលូដែរប៉ុន្តែអ្វីដែលសំខាន់បងត្រូវសួរនាំតកតងទៅនឹងការបងរំលោះគ្រាន់តែថាបងត្រូវសួរឲ្យព័ត៌មានផ្ដល់ព្រោះព័ត៌មានលម្អិតឲ្យគេដែរឥឡូវឧទាហរណ៍ថាបងចង់បានឡានម៉ាក់អីបងចង់បង់មុនប្រមាណបើដូចនៅខាងខ្ញុំគឺខ្ញុំត្រូវសួរព័ត៌មានអតិថិជនសិនព្រោះហេតុអីបានជាខ្ញុំសួរឧទាហរណ៍ខ្ញុំសួរថាធ្វើការនៅណាប្រាក់ខែបានប៉ុន្មានមានបង់រំលោះកន្លែងផ្សេងអត់អញ្ចឹងព័ត៌មានខ្ញុំជាទូទៅគឺខាងខ្ញុំខ្ញុំត្រូវ train ឲ្យសួរព្រោះហេតុអីស្ថាប័នធនាគារគឺមានលក្ខខណ្ឌខុសគ្នាដូចខ្ញុំតែងតែជម្រាបបងប្អូនអ្នកគ្នាឲ្យថាខ្ញុំបងរំលោះនេះគឺខ្ញុំធ្វើជាមួយនៅស្ថាប័នធនាគារហេតុដូច្នេះស្ថាប័នធនាគារទាំងអស់ហ្នឹងគឺគោលការណ៍គាត់មិនដូចគ្នាទាំងស្រុងនោះទេធនាគារខ្លះឡានស្លាកលេខគាត់អត់ធ្វើធនាគារខ្លះឡានស្លាកលេខគាត់មិនតែគាត់ធ្វើក៏មិនតែគាត់យកការប្រាក់រៀងថ្លៃថ្លៃជាងឡានកណ្ដាស់ពុនធនាគារខ្លះឡានឆ្លាក់លេខគាត់ធ្វើក៏មិនតែចាប់ពីឆ្នាំ2000ប្រហែលទៅបងគាត់ធ្វើធនាគារខ្លះឡានឆ្លាក់លេខគឺអត់គាត់អត់ធ្វើតែម្ដងអាធនាគារខ្លះលក្ខខណ្ឌគាត់គឺឡានចាប់ឆ្នាំពី2006 2007ឡើងបងគាត់ធ្វើឧទាហរណ៍ណាចា៎ហើយធនាគារខ្លះតាមខែក៏គាត់ធ្វើក្នុងវិញក៏គាត់ធ្វើប៉ុន្តែកន្លែងខ្លះខែក៏គាត់ធ្វើតែគាត់តែបង់មុនចាប់ពីប្រហែលឡើងបានទទួលអញ្ចឹងលក្ខខណ្ឌអត់ដូចគ្នាទេប៉ុន្តែគោលការណ៍នៅពេលដែលខាងខ្ញុំព្យាយាមសួរព័ត៌មានអតិថិជនឲ្យបានច្រើនគឺដើម្បីសរុបសេចក្តីបង្ហាញថាលក្ខខណ្ឌគាត់ទៅធនាគារណាបានគេបង់មុនប្រមិចការប្រាក់គេប្រមិចហើយពួកខ្ញុំព្យាយាមផ្ដល់ព័ត៌មានឲ្យអតិថិជនបានដឹងមុនចាពួកខ្ញុំព្យាយាមផ្ដល់ព័ត៌មានឲ្យអតិថិជនបានដឹងមុនអ្វីដែលជាគោលការណ៍គឺយើងព្យាយាមទៀងទៅកន្លែងដែលអស់ការប្រាក់តិចក៏ប៉ុន្តែបើសិនជាឧទាហរណ៍ឥឡូវខ្ញុំឧទាហរណ៍បងប្អូនថាធនាគារដែលការប្រាក់ធូរថ្លៃខ្លាំងមែនតើហ្នឹងណា
ហើយលក្ខខណ្ឌគាត់ល្អមែនតើហ្នឹងលក្ខខណ្ឌគាត់ស្រួលជាងគេហ្នឹងគឺគាត់អត់ធ្វើប្រភេទកាមេរីបាឡែនកាមេរី0203ឬក៏ឡានឆ្នាំ97 98អីគឺគាត់អត់ធ្វើទេហ្នឹងខ្ញុំឧទាហរណ៍ថាសម្រាប់កន្លែងដែលការសិក្សាស្រួលខ្លាំងជាងគេហើយការប្រាក់គាត់ថោកខ្លាំងជាងគេទៀតឡានឆ្នាំ2002 2003គឺគាត់អត់ធ្វើទេគាត់ធ្វើចាប់ពីឆ្នាំ2006ឡើងចាអលក្ខខណ្ឌគាត់អញ្ចឹងយើងអត់អាចថាអេអត់ទេខ្ញុំអត់ចង់បានទេខ្ញុំចង់បានតែឆ្នាំ2002ឯងក៏មិនដឹងខ្ញុំចង់បានអាការប្រាក់ថោកហ្នឹងអាហ្នឹងវាអត់ទៅរួចទេអញ្ចឹងអ្វីដែលជាគោលការណ៍គឺខាងខ្ញុំព្យាយាមប្រមូលព័ត៌មានអតិថិជនសិនហើយក៏ឲ្យបងប្អូនមួយចំនួនដែលគាត់អត់ដែរបានយល់គាត់ថាចំហើយជីឬជីកុលអីសួរច្រើនម៉េចគាត់អាឋានៈធំប៉ាំងមលួសឡានថាមិនមែនថាចង់ជីឬជីកុលអីទេបងគ្មានតែចង់ដឹងចង់លឺអីបងឯងចាប់ពនាគាណាខ្លះគ្មានតែចង់ដឹងអីទេព្រោះហេតុអីម្នាក់គាត់គេខ្វល់ខ្វាយរឿងគេនោះវាគ្រប់គ្រាន់បាត់ហើយយើងគេតែចង់ដឹងអីរឿងថាបងឯងចាប់ស្អីចាប់ស្អីគេមិនមែនចង់ដឹងដើម្បីជាផលប្រយោជន៍អីទេគ្រាន់តែដើម្បីបង្ហាញថាអូលក្ខខណ្ឌបងហ្នឹងធ្វើអញ្ចឹងបានជាប់ធ្វើអញ្ចឹងបានជាប់អីអញ្ចឹងទៅចាំដល់ខ្ញុំជម្រាបបងប្អូនអញ្ចឹងថាខាងខ្ញុំគឺសហការជាមួយនឹងស្ថាប័នធនាគារគ្រាន់តែកន្លែងដែលយើងសហការមានច្រើនអញ្ចឹងធនាគារមួយមួយលក្ខខណ្ឌក៏អត់ដូចគ្នាទេបងការផ្ដល់ជូនយើងក៏អត់ដូចគ្នាការដែលគេត្រូវការពីយើងក៏អត់ដូចគ្នាអញ្ចឹងអ្វីដែលជាគោលការណ៍គឺខ្ញុំចង់ជម្រាបបងប្អូនថាការដែលពួកខ្ញុំសួរព័ត៌មានគឺតាមបីសរុបថាបងគួរធ្វើអីបានហើយធនាគារផ្ដល់អីបាននៅក្នុងលក្ខខណ្ឌបែបណាបងខាត់ចិត្តបងកាមេរី07ប្រភេទចូលរួម5000បងមួយខែប៉ុន្មានបងខាត់យុទ្ធកាមេរី07ប្រភេទអឺបងនៅខេត្តដំណឹងពេញចូលរួមមុន5000បងនៅខេត្តឬក៏នៅភ្នំពេញបងបងនៅខេត្តឬនៅភ្នំពេញកាមេរី07ណាបងណាកាមេរី07ជា340បងមួយខែបងប្រហែលជា340ឬ350បងរយៈពេលតែ5ឆ្នាំឯងបងផាត់យុទ្ធបងប្រហែលជា340បងប្រហែលជា340បងរយៈពេល5ឆ្នាំ340បង5ឆ្នាំបងអបងលេងមែងហុងបងលេងមែងហុងបងមើល GS 300អត់ខ្ញុំមកហាងបងចង់មើលពណ៌អីបងចង់មើលពណ៌អីឥឡូវខ្ញុំទៅបង្ហាញ GS 300ហើយចាំខ្ញុំបង្ហាញកាមេរីពណ៌កដោប្រមែនណាមាននៅក្នុងស្តុកស្រាប់តោះអឺបងទាំងអស់គ្នាបងលេងមែងហុងយកឡានវ៉ៃដូបានអត់ប្រកាសជាបានបងបងទាំងអស់គ្នាបងកំពុងតែជីកូឡា93កដោបងជីកូឡាឆ្លាមកដោបងចង់បាន GS 300បងចង់បាន330បងចង់បាន350បងចង់បាន Pro 010បងចង់បានកាមេរី Hybrid ខួប50ឆ្នាំក៏ដោយបងយកឡានបងមកគឺយើងវាយដូរបានអេបងប្អូនទាំងអស់គ្នាពាក្យថាវាយដូរមិនមែនថាយកឡានមកវាយចោលទេណានិយាយក៏ផ្លែងឲ្យបងប្អូនទាំងអស់គ្នាសើចតិចចុះពាក្យថាវាយដូរមិនមែនយកឡានមកវាយចោលឲ្យដូរគ្នាអត់ទេណាពាក្យថាវាភាសាវាយដូរហ្នឹងគឺចង់និយាយថាយកមកលោកអាចារ្យឲ្យខ្ញុំទូទាត់យកថ្មីហើយថ្មីហ្នឹងអត់ប្រមាណថាបងយកឡានដោយបងលេងមេងហុង
គាត់ចង់យកឡានមកដោះដូរគ្នាអញ្ចឹងឧបមាថាគាត់កំពុងអាចជិះ Prus យើងចាំមកវាតម្លៃទៅលុយត្រូវថែមប្រហែលហ្នឹងបងចង់ផេលុយសុទ្ធក៏បានឬក៏ដាក់ស្នាបងរំលោះក៏បានដែរណាបងណាមិនវាយដូរហ្នឹងបានន័យថាយកឡានមកវាយហើយបានដូរគ្នាអត់ទេណាអូខេតោះអញ្ចឹងបងប្អូនទាំងអស់គ្នាសៀមមកឆ្វាច់ទៀតមកតោះខ្ញុំបង្ហាញ GS 300ជូនមើលទាំងអស់គ្នាបង GS 300នេះគឺពណ៌សហើយ option របស់វាគឺ full អូខេមុនហ្នឹងខ្ញុំឃើញមានអ្នក comment សួរថាGS 300ហើយនឹង Prus 010មួយណាល្អប្រើជាងអញ្ចឹងខ្ញុំអត់និយាយថាមួយណាល្អប្រើទេខ្ញុំមកបង្ហាញពីគុណសម្បត្តិឲ្យអ្នកទាំងអស់គ្នាបានដឹងហើយជ្រើសរើសដោយខ្លួនឯងសម្រាប់ចិត្តខ្លួនឯងណាខ្ញុំអត់សម្រេចចិត្តជំនួសទេហេនេះគឺជាប្រភេទ GS 300ឡានផលិតឆ្នាំ2006រៀងឡានគេស្អាតញាក់សាច់អញ្ចឹងហើយខ្ញុំសូមប្រៀបធៀបបន្តិច GS 300បើសិនជាប្រៀបធៀបមកមនុស្សស្រីវិញណាគឺស្រីស្អាតយល់ថាពាក្យថាស្រីស្អាតទេស្រីស្អាតគឺអាយុប្រហែលជា22 23ចុះហើយណាអាយុ22 23ចុះហើយថ្មិញចំពើថ្មិញចំពើរៀងគេស្លីមហ្នឹងអញ្ចឹងទៅតែគ្រាន់តែដើរកាត់មកគាត់ក្លេបមកឆ្វាច់គេអញ្ញឹមចេញថ្មិញចំពើបែបអ្នកលោឆាយអញ្ចឹងណាបែបអ្នកលោឆាយនេះគឺ GS 300ចាបែបលោឆាយអញ្ចឹង GS 300លោឆាយហើយបើសិនជាបរោះវិញគឺថាបរោះសង្ហា six pack គឺថាមៀតរៀងរើសង្ហាគេថាតាក់ទាញហ្មងណាបងប្អូនទាំងគ្នានេះយ៉ាងគេអញ្ចឹងណាសំបកកង់ថ្មីទាំង4ហើយយ៉ាងគេស្អាតអ្នកសាច់ GS 300ឡានផលិតឆ្នាំ2006 full option ហេតាអមតាគ្នានេះសំបកកង់គេណែស្អាតញាក់សាច់ហេនេះរៀងគូតក្រោយគេអញ្ចេះស្អីស្អាតព្រោះស្អាតណាបើយើងប្រៀបធៀបទៅមនុស្សស្អីគឺមនុស្សស្អីស្អាតលោឆាយបើយើងប្រៀបធៀបទៅមនុស្សប្រុសវិញគឺថាបុរសសង្ហាកម្ពស់ប្រហែលជា 1.78 យ៉ាងតិចដល់ 1.75-1.78 ហើយគឺថាតំណុយក៏អាចអត់បាក់ភ្លីឯហ្នឹងបើនិយាយពីមនុស្សប្រុសក៏អាចគឺថាអត់បាក់ភ្លីឯខ្សែក្រវ៉ាត់អែមអែមហ្មងណាហើយនៅខាងក្នុងទំនើបទាន់សម័យហ្នឹងគឺ GS 300ធន់មាំសង្ហាទំនើបទាន់សម័យ GS 300គឺ model របស់ Lexus model Lexus ផលិតដោយក្រុមហ៊ុន Toyota ហើយ model របស់រថយន្តនេះគឺ GS 300អេរៀងគេញាក់អញ្ចឹងHello បងប្អូនស្រឡាញ់អត់មានអ្នកស្រឡាញ់ប៉ែតៃនៅឃើញហើយតាសុំសៀមមកឆ្វាច់ទៀតមក GS 300ឡានផលិតឆ្នាំ2006 full option នេះតាប់លោគេរៀងគេអញ្ចឹងណាបងប្អូនអ្នកគ្នាហើយចង់និយាយថាប្រភេទ GS 300គឺឡានទំនើបទាន់សម័យ Smart Key ទាំង4ណា Smart Key ទ្វារទាំង4ហ្មងហើយអញ្ចឹងអាខាងក្នុងគេទំនើបទាន់សម័យទំនើបទាន់សម័យគឺ GS 300ហេ GS 300ស្អាតណាស់បងប្អូនអរគ្នាស្អាតនិយាយពីថា GS 300បើនិយាយពីអ្នកដែលស្រឡាញ់ភាពលោឆាយទាន់សម័យគឺថាអែមញាក់សាច់ហ្មងអែមហ្មង
ខេនេះនេះបងណាអូណែកន្លែងគេប៊ូតុងគេប្រើប្រាស់ហើយនៅគៀនកលៀតនេះហើយនៅពេលដែលយើងអត់ប្រើលើកឡើងឆ្វាច់ណាហើយនៅពេលដែលយើងចង់ប្រើពុះស្វាមកអូខេ GS 300ឡានទំនើបទាន់សម័យ GS 300បាយដូរបានបងប្អូនទាំងអស់គ្នាដែលមានរថយន្តកំពុងតែប្រើប្រាស់ហើយចង់មកដោះដូរម៉ូតូស្រីអាចយកមកបានយើងវាតម្លៃគុណភាពរថយន្តជាក់ស្ដែងលុយដែលនៅសាលបងចង់រំលោះឬក៏ចង់បង់ផ្ដាច់បានទាំងអស់ណាអូខេ GS 300បងឡានស្អាតទំនើបទាន់សម័យហើយសំបកកង់បងណែមើលញាក់សាច់ហ្មងហើយយើងនៅមានពណ៌ទឹកប្រាក់ទៀតណាយើងនៅមានពណ៌ទឹកប្រាក់អញ្ចឹង GS 300គឺមាននៅក្នុង stock ហើយបងសួរថាតើប្រភេទ GS 300និង Pro 010មួយណាល្អជាងគឺនឹងស្វែងយល់ដោយខ្លួនឯងអ្វីដែលខ្ញុំចង់ប្រាប់បងគឺ GS 300គឺរូបរាងគេអញ្ចឹងស្រីស្អាតផោស្អាតអញ្ចឹងបងដឹងហើយស្រីស្អាតផោស្អាតបងក៏ត្រូវតែហ៊ានចំណាយលុយដែរបើស្អីយើងស្រឡាញ់ស្រីស្អាតក៏យើងត្រូវតែព្រមទទួលស្គាល់ថាតើតែបងមានលុយចំណាយដើម្បីឲ្យគេនៅតែស្អាតមិនចាងឯមែនអត់ផលផលគ្នាយើងហើយប្រសិនបើយើងជាស្រីស្អាតហើយយើងស្រឡាញ់បុរសមានសង្ហាសង្ហាក៏អាចអត់បាក់ភ្លីយើងក៏ត្រូវតែត្រៀមចិត្តត្រៀមកាយដែរថាវាយ៉ាងម៉េចមិនចាងមែនអត់បងប្អូនទាំងគ្នាប្រៀបធៀបប៉ុណ្ណឹងគួរយល់អត់បាញ់និយាយពី GS 300បងប្អូនទាំងគ្នាត្រូវព្រមទទួលស្គាល់ការពិតថាឡានគេលយឡានគេទំនើបឡានគេសង្ហាឡានគេទាន់សម័យអញ្ចឹងអ្វីដែលបងប្អូនត្រូវធៀបចិត្តស៊ីសាំងច្រើនជាងតើតាប្រុងបន្តិចហើយសម្រាប់តែមើលមិនកើតទេមើលស្អីស្អាតអត់កើតទេហ្មងមើលស្អីស្អាតអត់កើតទេក៏មើលផោស្អាតអត់កើតហេតែបងនៅមានពណ៌ទឹកប្រាក់ហើយនិងពណ៌កដោប្រម៉ែទៀតក៏មិនដាច់កដោប្រម៉ែអត់ចូល stock ទេបើពណ៌សហើយនិងពណ៌ទឹកប្រាក់គឺនៅក្នុង stock ស្រាប់ណាអូខេធម្មតាឯងបងកាលណាយើងជាប្រុសស្អាតហើយយើងចូលចិត្តស្រីស្អាតស៊ីវិល័យអាវខោចខោចហើយចូលចិត្តក្លិនក្រអូបក្រអូបអីអាហ្នឹងបងត្រូវតែហ៊ានចំណាយដើម្បីឲ្យគេទិញក្អាវទិញសម្លៀកបំពាក់ទិញតាក់អាប់ brand brand ទិញកាបូបទិញស្បែកជើងកែងដើម្បីធ្វើខ្លួនស្អាតស្អាតហើយយើងដើរទៅជាមួយគេយើងសប្បាយចិត្តដែរអញ្ចឹងយើងត្រូវព្រមទទួលស្គាល់ការពិតអញ្ចឹង GS 300ទំនើបទាន់សម័យក៏ប៉ុន្តែបើប្រៀបធៀបជាមួយនឹង Toyota Prius គឺវាស៊ីសាំងជាងហើយបងព្រោះហេតុអីឡាននេះគឺប្រើសាំងសុទ្ធទៅទៅវិញ Toyota Prius គឺឡានដែលប្រើសាំងផងអាគុយ Hybrid ផងអញ្ចឹងនេះគឺជារូបរាងឡានអញ្ចឹងខ្ញុំតបបង្ហាញបងខាងមុខនេះវិញស្រួលមើលចៃអូមិននិយាយការពិតតានិយាយការពិតតានិយាយការពិតនិយាយឧទាហរណ៍ឲ្យចាំចាំហ្នឹងទៅស្រួលគិតខែឥឡូវនេះគឺ Toyota Prius អញ្ចឹងបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាតានេះគឺ Toyota Prius Prius គេហៅ Prius អ្នកខ្លះហៅ Prius អ្នកខ្លះហៅ Prius ណាបងប្អូនទាំងអស់គ្នាគាត់សំខាន់ថាឡានហ្នឹងគេហៅអីហៅទៅណាតាឡានអញ្ចឹងអាមកគ្រឿងនេះគឺពណ៌កដោប្រម៉េះមកគ្រឿងនេះគឺពណ៌កដោប្រម៉េះអញ្ចឹងសម្រាប់រថយន្តនេះផលិតឆ្នាំ2010 2011គឺរៀងកាងខាងមុខអីគេគឺដូចគ្នាឯណាចានេះគឺពណ៌កដោប្រម៉េះអញ្ចឹង Toyota Prius គឺជា brand ដែលគេស្គាល់ថារថយន្ត hybrid អញ្ចឹងធម្មតាបងប្អូនទាំងអស់គ្នាតើកាលណាបាយតាម hybrid ហើយប្រៀបធៀបជាមួយនឹងឡានសាំងសុទ្ធគឺ Toyota hybridឬក៏ឡានប្រភេទ hybrid ស៊ីសាំងពេជ្រជាងហើយណា
ខេឡាននេះចូលស្តុកថ្មីបាយស្តុកអត់ទាន់រកបានអូខេអញ្ចឹងប្រភេទ Toyota Prus សុភីហើយចាំហើយធម្មតាតែកាលណាយើងចូលចិត្តរបស់គេហៅថាប្រណិតអ្វីដែលយើងត្រូវផងទទួលស្គាល់បានន័យថាកាលណាយើងប្រើរបស់ប្រណិតខ្លួនយើងក៏ត្រូវតែចំណាយដើម្បីភាពប្រណិតហ្នឹងដែរក៏ប៉ុន្តែនៅពេលដែលយើងយកមកប្រើក៏យើងប្រណិតយើងមានអារម្មណ៍ល្អយើងមានគេហៅថាអារម្មណ៍យើងសប្បាយចិត្តនៅពេលដែលយើងទិញរបស់ដែលយើងចង់បានយើងប្រើប្រាស់របស់ដែលយើងចង់បានយើងសប្បាយចិត្តយើងកើតអារម្មណ៍ល្អល្អហើយយើងក៏មានកម្លាំងចិត្តប្រឹងធ្វើការងារតស៊ូទៅតាមនឹងដែរអញ្ចឹងណាអូខេអញ្ចឹងតើតាប្រុសអញ្ចឹងបើសម្រាប់តើតាប្រុស010វិញគឺរៀងអញ្ចឹងអញ្ចឹងហើយបើអញ្ចឹងក៏អញ្ចឹងអឺតើតាប្រុស010ហេពណ៌កណ្ដាលប្រម៉ែពណ៌កណ្ដាលប្រម៉ែអញ្ចឹងតើតាប្រុស010រៀងគេអញ្ចឹងបើនិយាយខាងក្នុងវិញអូខេមួយគ្រឿងនេះគឺពណ៌កណ្ដាលប្រម៉ែហើយរូបរាងការតុបតែងខាងក្នុងគឺបែបនេះណាគុកស្វាយស៊ីនអូខេហើយបើយើងអង្គុយខាងក្នុងហើយខាងក្រៅយើងអង្គុយពីក្រៅទៅយើងមើលតាប់លោខាងមុខគឺវាមានលក្ខណៈបែបចែកអញ្ចឹងបងប្អូនទាំងអស់គ្នាមើលខ្លួនឯងពិចារណាខ្លួនឯងចង់បានឡានប្រភេទ GS ក៏មានចង់បានប្រភេទ Prus 010ក៏មានប៉ុន្តែបើសំណួរសួរថាឡានមួយណាល្អជាងណាអាស្រ័យទៅលើបងស្ដាប់ព័ត៌មានហើយបងពិចារណា Prus 010ហើយនឹង GS 300តម្លៃអត់ខុសគ្នាហ្មងទេគឺ 20,000 ជាងដូចគ្នាតម្លៃស្ទើរតែដូចគ្នាទាំងស្រុងអ្វីដែលសំខាន់បងមើលទៅថាតើរូបរាងមួយណាដែលស្ថិតនៅក្នុងក្រអៅបេះដូងរបស់យើងហេនេះគឺ Toyota Prus 010មាន010មាន011អញ្ចឹងមួយគ្រឿងនេះនេះគេមកជាមួយនឹង speaker គេ Vibrant JBL ហើយរូបរាងខាងក្នុងអញ្ចឹងសម្រាប់ឡាន Prus 010មួយគ្រឿងនេះក៏ក្រដៅប្រម៉េះប្រភេទ Prus គឺជាប្រភេទឡានប្រើសាំងផងអាគុយ Hybrid ផងបើតាក់តងទៅនឹងការសន្សំចៃគឺសន្សំចៃជាង GS 300ហើយឥឡូវខ្ញុំប្រៀបធៀបបើមនុស្សហ่ะបើមនុស្សវិញតើតាប្រុស010គឺសុភាពនារីសុភាពរំតំហាក់អត់ចេះចាយលុយទេអត់ចេះចំណាយលុយផ្ដេសផ្ដាសទេណាអញ្ចឹងអ្នកដែលស្រឡាញ់ស្រីរំតំស្រឡាញ់នារីដែលអត់ចំណាយលុយច្រើនអ្នកទាំងអស់គ្នាក៏ត្រូវតែព្រមទទួលស្គាល់ដែរថាជួនកាលយើងទៅឃើញស្រីស្អាតសើចមកថ្មិញចិពើហើយឆ្លៀកខោតខាយខ្លីខ្លីខឹងក្អូបហ៎ចឹងយើងក៏ត្រូវដឹងដែរថាគាត់ត្រូវចំណាយលុយឆ្លៃទិញទឹកអប់អាសាដូរម៉ូតក៏អាយញឹកញាប់អញ្ចឹងអ្នកដែរសុភាពអត់មានខនក៏អូបទេព្រោះអីជួនកាលគាត់គិតថាវាអត់ចាំបាច់អញ្ចឹងយើងត្រូវព្រមទទួលស្គាល់កន្លែងហ្នឹងផងណាអូខេអញ្ចឹងតើបើនិយាយពីឡានព្រោះ010សួរថាទំនើបអត់ទំនើបហើយគេសប្រើ smart key ណាចាបើឆេះមកប្រើ smart key មិនមែនប្រើសោចាក់ណាឡានសប្រើ smart key ក៏ប៉ុន្តែបើយើងមើលជាក់ស្ដែងបងប្អូនមើលទៅមុនហ្នឹងឃើញ GS 300ហើយហើយនេះគឺព្រោះ010ព្រោះ011អញ្ចឹងតាប់លោគេនៅខាងក្នុងគឺវាបែបហ្នឹងគឺវាសន្សំសន្ធាយទៀតព្រោះប្រើប្រាស់នៅប្រព័ន្ធអាគុយ hybrid ទៀតអូខេបងស្រេងចម្រើន330ចាយអូខេបង330មានតើបងបង្ហាញមុនហ្នឹងហើយតែចាំចប់មួយគ្រឿងនេះចាំទៅបង្ហាញ330ជូនបងអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងនេះព្រោះ010អញ្ចឹងព្រោះ010នៅលើផ្លូវគេហៅ highway
100គីឡូអាចស៊ីប្រហែលជា6លីត្រចា៎ក៏ប៉ុន្តែវាអាស្រ័យទៅលើអ្នកប្រើប្រាស់ផងឯងបងអ្នកខ្លះអឺបើឈប់បើចាក់ប្រាំងបើចាក់ប្រាំងអាហ្នឹងកម្រិតនៃការស៊ីសាំងក៏វាក៏ឆក់ទៅតាមនឹងដែរតែបើស្តង់ដាដែលគេដាក់មកគឺវាអាចមកដុំ6លីត្រណា6លីត្រនៅក្នុងចម្ងាយផ្លូវ highway 100គីឡូហេតម្លៃមិនដែរ 20,000 ជាងបងសម្រាប់ប្រភេទ Prusso 10 20,000 ស្ដើងឡើងតាម option តាមពណ៌ហើយ GS 300មាន 20,000 ស្ដើងឡើងដូចគ្នាអញ្ចឹងរួមទៅតម្លៃវាអត់ខុសត្រូវគ្នាទេគឺក្នុងកំឡុងដូចគ្នាអ្វីដែលសំខាន់បងពិចារណាមើលថាបើសិនជាបងចង់បានប្រភេទឡានស៊ីសាំងតិចគឺ Prusso 10តែប្រសិនបើបងចង់បានទំនើបទាន់សម័យសង្ហាហើយបើសិនជាយើងជាប្រុសយើងឡើងឡានទៅស្រីស្រីចូលចិត្តមើលយើងអញ្ញមអញ្ញមដាក់អាហ្នឹង GS 300តែបើសិនជាយើងជាមនុស្សស្រីវិញ GS 300គឺថាអូស្អាតញាក់ស្អាតយ៉ាបងព្រឿងជឿព្រោះ08បងព្រោះ08មានបងមិនដាក់អាស្រ័យដោយថាស្តុកនៅនេះយើងដាក់មកទីកន្លែង space យើងវាមានកំណត់អញ្ចឹងហើយឥឡូវនេះដាក់តែ330 350ព្រោះ010អីចឹងទៅវាណែនប៉ុន្តែព្រោះ08ចឹងមានបងអាចឆាត Telegram ឬក៏ចូល page ទៅបងចាំខ្ញុំបង្ហាញរូបបងចង់បានពោអីចឹងណាព្រោះ08មានអូខេបងអូបងសុំតោះឲ្យខ្ញុំបង្ហាញកាមេរ៉ា Hybrid ពណ៌កដៅប្រម៉ែមួយសិនណាចាប់ពាក់ភ្នៀវថាពេលបង្ហាញ GS ហើយទៅបង្ហាញកាមេរ៉ា Hybrid ពណ៌កដៅប្រម៉ែឲ្យគាត់ឥឡូវខ្ញុំសុំបង្ហាញកាមេរ៉ា Hybrid មួយគ្រឿងសិនបងណាសុំបង្ហាញពណ៌កដៅប្រម៉ែមួយគ្រឿងសិនហើយចាំទៅបង្ហាញ330ណា330នៅជាប់នេះដែរទេបងអូខេអ្នកណាគេទេមៃនីចង់មើលឈួរនាំពីកាមេរ៉ា Hybrid បងបងយុទ្ធបងជួតបងជួតហើយបងជួតនេះបងនៅអត់បងបងសួរពីកាមេរ៉ាពណ៌កដៅប្រម៉ែណាបងណានេះបងប្រភេទកាមេរ៉ា Hybrid ពណ៌កដៅប្រម៉ែនេះ Full Option ណាបងណាប្រភេទឡានដែលប្រើសាំងផងបូកនឹងអាគុយ Hybrid ផងបងណាឡាននេះប្រើសាំងផងអាគុយ Hybrid ផងបងហើយក៏សំបកកង់គឺថ្មី4គ្រាប់បងទិញយកទៅអត់ចាំបាច់អស់លុយដូរសំបកកង់ទេហើយនៅខាងខ្ញុំមានធានាជូនទៅលើការប្រើប្រាស់30ថ្ងៃបន្ថែមទៀតទៅលើម៉ាស៊ីនទៅលើប្រអប់លេខនិងប្រព័ន្ធអាគុយ Hybrid ចា៎ម៉ាស៊ីនប្រអប់លេខនិងប្រព័ន្ធអាគុយ Hybrid បូកនឹង Frank ABS មួយទៀតបងផ្លិចរឿង Frank ABS ណាកាមេរ៉ា Hybrid បងពណ៌កដៅប្រម៉ែមាននៅក្នុងស្តុកណាបងណាកាមេរ៉ា Hybrid មាននៅក្នុងស្តុកបងយួតអើយបងនៅទេបងផាត់យួតបងផាត់យួតនៅទេបងកាមេរ៉ា Hybrid កាមេរ៉ា Hybrid បងណាពណ៌កដៅប្រម៉ែកាមេរ៉ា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 អើយកាមេរ៉ាកាមេរ៉ាអើយកាមេរ៉ាអាយ៉ាសុំតោះកាមេរ៉ាអើយកាមេរ៉ាហាបងផនជឿនហើយ Lander ផងទីកសម៉ាស៊ីនតូចកដាប៉ុនមកអឺបងឡាននៅក្នុងស្តុកអត់មានពណ៌ស4ម៉ាស៊ីន02ទេបងបើ4ម៉ាស៊ីនឥឡូវនេះខ្ញុំមានពណ៌ទឹកប្រាក់ឆ្នាំ2003ឡានឆ្លាក់លេខតម្លៃ10,000ជាងបងហើយបងនេះកាមេរ៉ា Hybrid ណាបងណាកាមេរ៉ា Hybrid ពណ៌កដៅប្រម៉ែ Full មានម៉ាស៊ីនត្រជាក់ក្រោយណាបងណាហើយមានកាមេរ៉ាជើងរួចជាស្រេចគេបងនេះ
screen ធំ camera hybrid ពណ៌ប្រភេទឬក៏អ្នកខ្លះពណ៌កដៅប្រមែណាបងណាឡានមាននៅក្នុង stock បងបងវឹតវឹតបងបងវឹតវឹតមកខែបងបងដែលចង់បានប្រភេទរថយន្តនេះបងចូលរួមមុនចាប់ពី 20% នៃតម្លៃឡានបងដាក់ស្នាបងរំលោះ 80% ជាមួយនឹងធនាគារបាននៅផ្ទះជួលនៅបន្ទប់ជួលដាក់ស្នាបានទាំងអស់ឈរឈ្មោះម្នាក់ឯងបានដោយមិនចាំបាច់មានអ្នកមកធានាយើងទេឈរឈ្មោះម្នាក់ឯងបានកាមេរី hybrid ណាបងណាកាមេរី hybrid full option ពណ៌ប្រភេទឬក៏អ្នកខ្លះហៅពណ៌កដៅប្រមែមុនហ្នឹងបងផាត់ជួតគាត់ចង់សួរថាបើសិនបើយើងចូលរួមមុន 5,000 បងរំលោះនៅសល់បងរំលោះតែមួយខែបងប៉ុន្មានមួយខែបង340ដុល្លាររយៈពេល5ឆ្នាំទាំងដើមទាំងការប្រាក់បងតាក់ទងទៅនឹងការប្រាក់គឺពួកខ្ញុំមានសហការជាមួយនឹងស្ថាប័នធនាគារដែលផ្ដល់កម្ចីការប្រាក់ធូរថ្លៃជាងគេណាបើសិនបើបងមានចំណាប់អារម្មណ៍នៅក្នុងការបងរំលោះបងអាចសាកសួរព័ត៌មានបន្ថែមបានប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយបងអាចសួរព័ត៌មានហើយយកទៅធៀបកន្លែងផ្សេងមើលឃើញកន្លែងណាធូរថ្លៃទិញកន្លែងណាកុំខ្វល់ការបង្ហាញរបស់ខ្ញុំគឺអត់មានអីអត់មានអីថាងបង្ហាញដើម្បីឲ្យយើងឲ្យចាប់លុយគេអីគឺអត់ទេលក្ខខណ្ឌយើងធ្វើទៅរួចចាំយើងធ្វើលក្ខខណ្ឌយើងធ្វើទៅមិនរួចកុំបង្ខំខ្លួនឯងណាចាអ្វីដែលខ្ញុំអាចប្រាប់បានបងថាឥឡូវបងលក្ខខណ្ឌបងមិនបងមានចាប់កនីកាផ្សេងអត់ត្រូវការទិញឡានហ្នឹងមួយខែបងប៉ុន្មានអីប៉ុន្មានរួចទៅបងយកទៅប្រៀបធៀបបានអ្វីដែលបង្ហាញរបស់ខ្ញុំហ្នឹងគឺខ្ញុំគ្រាន់តែចង់បង្ហាញឲ្យបងប្អូនមានជាព័ត៌មានហើយបងយកទៅប្រៀបធៀបបានតែខ្ញុំសូមជម្រាបបងប្អូនអរគ្នាណាឧទាហរណ៍ថាបងប្រៀបធៀបពីកន្លែងមួយទៅកន្លែងមួយត្រូវរកចំនួនទឹកលុយប្រៀបធៀបហ្នឹងឲ្យដូចគ្នាបូកនឹងរយៈពេលបង់ហ្នឹងឲ្យដូចគ្នាអូខេឥឡូវដូចក្នុងករណីនេះអញ្ចឹងខ្ញុំមានឧទាហរណ៍ជាក់ស្ដែងឧទាហរណ៍ថាបងទិញឡានតម្លៃនេះគឺគេទិញនៅកន្លែងគេផ្សេងទេ 28,000 បង់មុន 8,000 ចាប់តនីគា 20,000 អញ្ចឹងប្រសិនបើបងសួរខ្ញុំនឹងប្រាប់ថាប្រសិនបើបងទិញឡានតម្លៃ 28,000 30,000 ក៏ដោយបងបង់មុនខ្លះនៅជាពាក់ធនាគារឧទាហរណ៍ថានៅក្នុងនេះណាបងគេទិញឡានតម្លៃ 28,000 បង់មុន 8,000 ឡូនជាមួយនឹងកន្លែងផ្សេងហ្នឹង5ឆ្នាំអ7ឆ្នាំបង់មួយខែដល់ទៅ481ទឹកលុយ 20,000 កន្លែងគេផ្សេងមួយខែបង់481រយៈពេល7ឆ្នាំតែប្រសិនបើបងទិញឡានតម្លៃ 28,000 ដដែលបង់មុន 8,000 នៅជាពាក់គេ 20,000ជាមួយនឹងខ្លាំង189បងបង់រយៈពេលតែ5ឆ្នាំទេហើយបង់ត្រឹមតែ455ដុល្លារក្នុងមួយខែអញ្ចឹងអ្វីដែលបងអាចស្វែងរកបាននោះតកតងទៅនឹងព័ត៌មាននៅក្នុងការបង់រំលោះបងអាចទៅសួរកន្លែងផ្សេងឥឡូវឧទាហរណ៍ថាបងទិញឡានប្រភេទកាមេរីតម្លៃ 20,000 ឬក៏ Toyota Prius តម្លៃ 20,000 បងបង់មុន 50% នៅជាប់ធនាគារ 50% បានន័យថាជាប់ 10,000 ដូចគ្នាឬមួយក៏ឥឡូវនេះគឺជាប្រភេទកាមេរីខួប50ឆ្នាំ Hello បងប្អូនទាំងអស់គ្នាមានអ្នកណាឆ្លងប្រភេទកាមេរីខួប50ឆ្នាំអត់ឡានមានក្នុង stock ណាបងណាប្រភេទកាមេរីខួប50ឆ្នាំឥឡូវខ្ញុំ review ឡាននេះឲ្យបងមើលហើយចាំយើងនិយាយបន្តតកតូនទៅនឹងកាបងរំលោះបងប្រភេទកាមេរីខួប50ឆ្នាំពណ៌សគុជខ្ចងណាបងណាកាមេរីខួប50ឆ្នាំសគុជខ្ចងហេកាមេរីខួប50ឆ្នាំសគុជខ្ចងណាបងណាចាឯខាងក្នុងវាការដេគ័រក៏ខុសគ្នាពីកាមេរីយើងដែរ
ប្រភេទកាមេរ៉ាខួប50ឆ្នាំនេះបងខ្ញុំទួលឡាននេះពេលដែលបងបើកទ្វារមកគឺនេះកន្លែងនេះសិតអ៊ីណុកណាបងណាសិតអ៊ីណុកហើយក៏មានវាយ logo ខួប50ឆ្នាំនៅកន្លែងហ្នឹងហ្មងឯជញ្ជាំងទ្វារសងខាងណាបងណាគឺសិតអ៊ីណុកដូចគ្នានេះបងឃើញហ៎សិតអ៊ីណុកដូចគ្នាហើយនេះខាងក្នុងឡាញតាប់ឡូបងឃើញតាប់ឡូគេក៏អ៊ីណុកដែរបើសិនជាប្រភេទកាមេរ៉ា full option ប៉ុន្តែអត់ដាក់ខួបនោះគឺអត់មានអ៊ីណុកអញ្ចឹងទេណាអញ្ចឹងនេះគឺជាលក្ខណៈពិសេសរបស់ប្រភេទកាមេរ៉ាខួប50ឆ្នាំគឺការដែលគួរគេចេញមកវាស្អាតជាងបងឃើញនេះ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 គឺកន្លែងហ្នឹងគឺ inox ទាំងអស់ហើយធ្នឹមឡានតួឡាននេះគឺវាយ logo ខួប50ឆ្នាំចេះហ្មងហើយសអគុចខ្យងណាបងណាសអគុចខ្យងសអគុចខ្យងអូខេអញ្ចឹងតើបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំឧទាហរណ៍ថាបងទិញប្រភេទឡានតម្លៃ 25,000 កាមេរ៉ាខួប50ឆ្នាំនេះណាសគុចខ្យងបងទិញបងមុន 50% ស្មើនឹង 12,500 បងជាពាក់ធនាគារផ្សេងអេបងជាពាក់ធនាគារ 12,500 ឥឡូវយើងឧទាហរណ៍អញ្ចឹងណាតែបើសិនជាថាបងឥឡូវខ្ញុំចង់បងមុន 20% មិនដែរគណនីតាមឡងហេបងប្អូនទាំងគ្នាឥឡូវខ្ញុំបច្ចេកខ្ញុំបង្ហាញកលឹះដើម្បីឲ្យបងប្អូនងាយយល់ហើយងាយរកព័ត៌មានដើម្បីប្រៀបធៀបសូមកំសួរគេក្រន់តែបើវាក់ឆាច់បងកន្លែងមកឲ្យមលោះការប្រាក់ម៉ានបងកន្លែងមកឲ្យមលោះការប្រាក់ម៉ានហើយគ្រាន់តែលឺប៉ុណ្ណឹងហើយបងយកមកវិនិច្ឆ័យបងខ្ញុំប្រាក់បងជាបတ်ពិសោធន៍របស់បងសួរអញ្ចឹងបងនឹងមិនបានព័ត៌មានដល់ត្រឹមត្រូវទេឥឡូវនេះខ្ញុំបង្ហាញក្បួនថ្មីឥឡូវឧទាហរណ៍ថាបងឆ្លាញ់ប្រភេទកាមេរ៉ាខួប50ឆ្នាំតម្លៃ 25,000 បងចង់បង់មុន 12,500 ចំពាក់ធនាគារ 12,500 អញ្ចឹង 12,500 ពេលនេះបើសិនជាបងឆ្លាញ់ប្រភេទឡានហ្នឹងតម្លៃ 12,000 អើតម្លៃ 25,000 បងបង់មុន 50% ស្មើនឹង 12,500 បងចំពាក់ធនាគារ 12,500នៅខាងឃ្លាំងខ្ញុំបង់រយៈពេលតែ5ឆ្នាំទេបង់មួយខែ $284.41 ទាំងដើមបូកនឹងការប្រាក់ប្រសិនបើបងចង់ប្រៀបធៀបយកព័ត៌មានដែលល្អបងគួរតែពេលដែលបងទៅសួរនៅកន្លែងលក់ឡានផ្សេងបងត្រូវសួរនៅសំណួរដូចគ្នាបងឥឡូវបើឡានហ្នឹងខ្ញុំចំពាក់ធនាគារតែ 12,500 ទេឡានមកឡានគេលក់ 26,000 ក៏ដោយ 27,000 ក៏ដោយប៉ុន្តែបងសុំសួរថាចុះបងឥឡូវបើសិនជាខ្ញុំបង់ជាមួយនឹងធនាគារហើយខ្ញុំបង់មុនប៉ុណ្ណេះខ្ញុំសុំចំពាក់តែ 12,500 ទេតែទឹកលុយ 12,500 ហ្នឹងខ្ញុំត្រូវបង់មួយខែប៉ុន្មានហើយសុំបង់តែ5ឆ្នាំទេហាមសួរគេថាបងកន្លែងមកឯងបងមលោះការប្រាក់ម៉ានោះសំនួននេះមិនទាន់គ្រប់គ្រាន់ទេឬមួយក៏បងកាមេរ៉ាបងមុន 50% មួយខែបងប៉ុន្មានឧទាហរណ៍ថាគេឆ្លើយថាមួយខែបង300ក៏ដោយបង400ក៏ដោយនេះក៏មិនទាន់គ្រប់គ្រាន់ដែរត្រូវសួរបញ្ជាក់ពីចំនួនឆ្នាំផងត្រូវសួរបញ្ជាក់ពីចំនួនឆ្នាំផងក៏ព្រោះតែបងរំលោះ
មួយខែប្រមាណអាស្រ័យទៅលើទឹកលុយចាប់ពាក់អាស្រ័យទៅលើចំនួនឆ្នាំអាស្រ័យទៅលើការប្រាក់ហេតុដូច្នេះបងប្អូនទាំងអស់គ្នាមកចំនួនតែគ្រាន់តែឆាតមកភ្លាមសួរសំណួរថាបងកន្លែងមកឯងការប្រាក់ប្រមាណបងមើលគឺគ្មានអ្នកឆ្លើយនឹងសំណួរហ្នឹងទេហើយខ្ញុំសូមអធិស្ឋានព្រោះខ្ញុំអត់ចង់ឆ្លើយហើយដើម្បីឲ្យបងប្អូនយកព័ត៌មានមិនគ្រប់គ្រាន់ណាខ្ញុំសូមអធិស្ឋានសំណួរសួរថាមិនបានបងឯងនិយាយចឹងខ្ញុំប្រាប់រឿងមួយឲ្យបងប្អូនបានដឹងមានបងប្អូនស្រីម្នាក់គាត់អាសាតាមដានការឡាយរបស់ខ្ញុំគាត់បានឃើញការបញ្យលរបស់ខ្ញុំការបង្ហាញរបស់ខ្ញុំហីមានពេលមួយនោះគាត់ខលមកសួរខ្ញុំគាត់ថាបងកន្លែងមកឯងការប្រាក់ម៉ាខ្ញុំអត់តន់ឆ្លើយទេខ្ញុំក៏សួរថាអធិស្ឋានអូនឯងចង់បានឡានម៉ាក់អីតម្លៃម៉ាក់អីចឹងណាក៏សួរព័ត៌មានពីគាត់រួចហើយទើបខ្ញុំប្រាប់គាត់គាត់ថាខ្ញុំសួរខ្ញុំប្រាប់គាត់ថាឥឡូវឧទាហរណ៍ថាអូនឯងទិញឡានតម្លៃ 20,000 បើអូនឯងបង់មុន 50% នៅជាប្រាក់ 10,000 ហ្នឹង 10,000 ហ្នឹងមួយខែបង់ប្រហែលជា 227តែរាល់ដងបងតែងតែបលឺថាបង230រយៈពេល5ឆ្នាំគាត់សួរថាបងអឺហើយចុះអាហ្នឹងការប្រាក់ម៉ានខ្ញុំប្រាប់ថាហ្នឹងបើសិនជាប្រភេទការថេប្រហែលជា 0.6 ជាងហើយជា 0.61 ហើយគាត់សួរខ្ញុំថាអញ្ចឹងបងហ្នឹងបងប៉ុន្មានឆ្នាំខ្ញុំថាបើអ្វីដែលបងកំពុងតែប្រាប់អូនគឺបងតែ5ឆ្នាំទេបើទិញឡានតម្លៃ 20,000 បងមុន 10,000 នៅជាប្រាក់ 10,000មួយខែបងប្រហែលតែ227ឬក៏ជាទូទៅបងប្រលើដល់230ប៉ុន្តែបងតែ5ឆ្នាំទេទាំងដើមបងនឹងការប្រាក់ក៏ស្រាប់ហាបងបងឯងប្រាក់ខ្ញុំ 0.6 ជាងបង5ឆ្នាំលុយ 10,000 មួយខែបងអត់ដល់230ទេចុះមិនបានខ្ញុំទៅសួរកន្លែងផ្សេងគេដាក់ថាការប្រាក់គេតែ 0.52 ទេតែទឹកលុយ 10,000 គេឲ្យខ្ញុំបង់ដល់ទៅ280ដុល្លារជាងហើយបង7ឆ្នាំបងប្អូនស្ដាប់ឲ្យយល់ណានេះគឺមកពីខ្ញុំមានសាច់រឿងបែបហ្នឹងទើបខ្ញុំយកមកបង្ហាញដើម្បីឲ្យបងប្អូនមានការប្រុងប្រយ័ត្នអញ្ចឹងខ្ញុំអត់ដឹងថាគេឆ្លើយប្រាប់គាត់ស្ដាប់អត់ទាន់ឬមួយក៏គាត់ត្រូវបានគេប្រើនីតិវិធីឆ្លើយបែបណាណាខ្ញុំអត់ដឹងទេណាតែខ្ញុំចង់ប្រាប់បងប្អូនថាវិធីសាស្ត្រគឺងាយស្រួលទេត្រូវសួរនៅចំនួនទឹកលុយឲ្យច្បាស់ហើយរយៈពេលឲ្យច្បាស់ស្លាញ់350មានបង350មានស្តុកក្រៅនៅខាងមុខមិញខ្ញុំបង្ហាញហើយយើងមាន350យើងមានស្តុកពណ៌សអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងឧទាហរណ៍ថាឥឡូវនេះបងនៅខាងមុខបងនេះគឺជាប្រភេទកាមេរីដែរពណ៌ទឹកប្រាក់ហើយប្រភេទកាមេរី Hybrid អញ្ចឹងបងឃើញហ្នឹងកាមេរីខ្ញុំមានគ្រប់ពណ៌មានពណ៌សមានពណ៌ទឹកមានពណ៌ទឹកប្រាក់មានពណ៌ក្រដៅប្រមេះបងមកមិនខុសចិត្តទេព្រោះអញ្ចឹងដែរបងហ៊ូណាតើតាព្រោះហើយបងណាព្រោះ010 11 12 13បងសទឹកមាសកដៅប្រមេះពេញក្លៀងណាបងសទឹកមាសទឹកមាសយើងមានទាំងសូឡាទាំងអត់សូឡាមាន option 3មាន option 4កដៅប្រមេះមាន010 11 13អូខេបើនេះពណ៌ទឹកមាសសម្រាប់អ្នក fan ដែលចូលចិត្តពណ៌ទឹកមាសឡានមាន stock ណាបងណាមានទាំង option 2មានទាំង option 3អញ្ចឹងវិញមករឿងបញ្ចប់សាច់រឿងយើងមិនតិចអញ្ចឹងហើយបានបងប្អូនដែលមកដល់សួរថាបងកន្លែងមកឯងការប្រាក់ម៉ាន់ខ្ញុំសូមអធិស្ឋានណាគឺខ្ញុំប្រកបអត់ឲ្យឆ្លើយទេសំណួរហ្នឹងដែលរិចគ្រាន់តែមកដល់កន្លែងមកឯងការប្រាក់ម៉ាន់ហ្មងហ្នឹងព្រោះហេតុអីខ្ញុំខ្លាចបងប្អូនស្ដាប់ទៅស្រាប់តែគ្រាន់តែឮថា 0.6 ជាងឮគេបង្ហាញថា 0.5 ជាងច្រឡំថាគេថោកជាងច្រឡំថាការប្រាក់ថោកជាងអញ្ចឹង
អ្វីដែលបងប្អូនគួរតែប្រយ័ត្នគួរសួរថាបើសិនជាខ្ញុំចាប់ពាក់លុយ10,000បើសិនជាខ្ញុំចាប់ពាក់លុយ12,000បើសិនជាខ្ញុំចាប់ពាក់លុយ20,000បង់5ឆ្នាំមួយខែបង់ប៉ុន្មានអញ្ចឹងដល់ពេលដែលសួរបើសួរនៅខ្លាំង189ទឹកលុយ10,000បង់5ឆ្នាំទៅសួរកន្លែងផ្សេងទី1ទី2ទី3ទី4រហូតដល់ទី10ក៏ដោយត្រូវសួរនៅទឹកលុយ10,000ដូចគ្នាហើយបង់5ឆ្នាំដូចគ្នាពេលនោះទៅបងប្អូនមានតួលេខមួយដល់ពិតប្រាកដថាតើយើងគួរឃើញថាកន្លែងណាធូរកន្លែងណាថ្លៃអញ្ចឹងណាអាហ្នឹងគឺខ្ញុំយកប័ណ្ណពិសោធន៍ពីអតិថិជនដែលគាត់ជួបហើយខ្ញុំយល់ថាវាមានអត្ថប្រយោជន៍សម្រាប់បងប្អូនអ្នកចង់ដឹងព័ត៌មានអញ្ចឹងយើងក៏និយាយថាគេអាក្រក់ក៏និយាយថាយើងល្អអីបងប្អូនទាំងអស់គ្នាស្ដាប់ព័ត៌មាននឹងហើយយកទៅធ្វើជាប្រយោជន៍ខ្លួនឯងឲ្យបានណាប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាបន្តិចដែរបើសម្រាប់នៅខាងឃ្លាំងខ្ញុំជាទូទៅសម្រាប់អ្នកដែលពេលដែលឃើញខ្ញុំសួរច្រើនហើយខឹងអាហ្នឹងខ្ញុំអត់ដឹងត្រូវធ្វើម៉េចទេប៉ុន្តែបើអត់ប្រាប់សំចម្លើយក៏ខ្ញុំពិបាកឆ្លើយប្រាប់ដែរអញ្ចឹងកុំខឹងថាបាច់បានសួរអត់ឆ្លើយជួនកាលសួរអត់ឆ្លើយមកពីខ្ញុំសួរទៅអត់មានចម្លើយឲ្យខ្ញុំដែរអញ្ចឹងខ្ញុំអត់ដឹងត្រូវថាប្រាប់ថាម៉េចព្រោះពេលដែលខ្ញុំពេលដែលពួកខ្ញុំព្យាយាមផ្ដល់ព័ត៌មានគឺខ្ញុំព្យាយាមផ្ដល់នៅចម្លើយដែលតាក់ទងទៅនឹងអ្វីដែលភ្ញៀវប្រាប់មកភ្ញៀវគួរតែអាចធ្វើបានជាមួយនឹងធនាគារបែបណាហើយធនាគារហ្នឹងគាត់ផ្ដល់អត្រាការប្រាក់បែបណាអីបែបណាពួកខ្ញុំព្យាយាមផ្ដល់ព័ត៌មានឲ្យអតិថិជនមុនដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងស្ថាប័នធនាគារខ្លះឡានគាត់ធ្វើឆ្នាំ97 98ក៏គាត់បង់រំលោះបានឆ្នាំ2001 2002ក៏គាត់រំលោះបានក៏ប៉ុន្តែការប្រាក់គាត់ផ្សេងស្ថាប័នធនាគារខ្លះឡានឆ្នាំ2005 2006ឡានបានគាត់ធ្វើក៏ប៉ុន្តែការប្រាក់គាត់ផ្សេងស្ថាប័នខ្លះឆ្នាំ2012ឡើងបានគាត់ធ្វើប៉ុន្តែលក្ខខណ្ឌនៃការសិក្សាគាត់ផ្សេងហើយការដែលគាត់ត្រូវការពីយើងផ្សេងអញ្ចឹងបងប្អូនទាំងអស់គ្នាកន្លែងខ្លះឡានស្លាកលេខអត់ធ្វើតែម្ដងតែកន្លែងខ្លះគេធ្វើគ្រាន់តែការប្រាក់ថ្លៃជាងឡានកណ្ដាស់ពន្ធអញ្ចឹងបងប្អូនទាំងអស់គ្នាអ្វីដែលខ្ញុំព្យាយាមសួរពីអ្នកទាំងអស់គ្នានៅពេលដែលសួរព័ត៌មានមិនខ្ញុំចង់ដឹងចង់ឮរឿងផ្ទាល់ខ្លួនទេគឺខ្ញុំព្យាយាមប្រមូលព័ត៌មានពីអតិថិជនហើយខ្ញុំចង់ប្រាប់ថាអញ្ចែលក្ខខណ្ឌអូនលក្ខខណ្ឌបងទៅកន្លែងនេះបានប៉ុន្តែការប្រាក់គេប៉ុណ្ណេះហើយខ្ញុំគណនាការប្រាក់ឲ្យមើលបង់ប្រចាំខែប៉ុណ្ណេះបើសិនជាអ្នកចាប់ពាក់លុយប៉ុណ្ណេះអញ្ចឹងអ្នកយកបានចាំយកយកអត់បានបាច់យកអត់ខ្វល់ទាំងអស់គ្នាមិនអញ្ចឹងអូខេអញ្ចឹងបងប្អូនទាំងអស់គ្នានៅពេលដែលអត់យល់អាចសួរនៅពេលដែលបងប្អូនចង់ចង់ដឹងថាលក្ខខណ្ឌយើងទៅរួចមិនរួចអីបងប្អូនផ្ដល់ព័ត៌មានឲ្យខាងខ្ញុំទៅហើយខាងខ្ញុំតាមពិតខាងខ្ញុំក៏អត់ចេះតែចង់ឲ្យព័ត៌មានមួយដែលមិនត្រឹមត្រូវដែរយើងចង់ឲ្យបងប្អូនទាំងអស់គ្នាផ្ដល់ព័ត៌មានមកយើងសំណុកប្រាប់ថាលក្ខខណ្ឌបងទៅធនាគារនេះដឹងតែជាប់ទៅធនាគារនោះមានឱកាសជាប់ច្រើននេះអញ្ចឹងណាអូខេបងប្អូនណាបងសខត350ពួកខ្ញុំមាន350ពួកខ្ញុំមានហើយនៅក្នុង stock ស្រាប់បងអាចអញ្ជើញមកមើលបានហើយប្រភេទហ្នឹងយើងមានតង្កង1មានតង្កង2ប៉ុន្តែឡានពួកខ្ញុំ350 330
គឺសំបកកង់ថ្មី9ទាំងអស់បងទិញហើយចំណេញលុយអត់អស់លុយថ្លៃដូរសំបកកង់ពេញម៉ាស៊ីនក៏ថ្មីហើយពេលឡានខូចតើតោះនឹងម៉ាស៊ីនឲ្យប្រអប់លុយពួកខ្ញុំចាញ់លុយធ្វើទាំងអស់ឡានដែលបងទិញពីពួកខ្ញុំទៅកលឹងតាំងបួដូរស្អែកប្រាំងហើយថ្មីទាំងអស់ហ្មងហេហើយបងនិយាយពីរំលោះវិញណាបងបើសិនជាបងចូលប្រភេទអស់អី3 5នេះហ่ะរំលោះការប្រាក់មហាសែនធូរថ្លៃដូចខ្ញុំកណនីមុនហ្នឹងប្រសិនបើបងបង់មុន 20% នៅជាប្រាក់ធនាគារ 80% ទឹកលុយ 28,000 មួយខែបង់តែ600ជាងទេទាំងដើមបងនឹងការប្រាក់ទៀតបងសួរកន្លែងផ្សេងខ្ញុំធនាថាបង់ប្រហែលជា800ជាងអាណាខ្ញុំកណនីការបង់5ឆ្នាំណាអាណាខ្ញុំកណនីការបង់5ឆ្នាំអូខេតើអញ្ចឹងបងប្អូនទាំងអស់គ្នាសូមអរគុណច្រើនសម្រាប់បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាការ live របស់ខ្ញុំហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាដែល follow TikTok ហើយជាពិសេសអរគុណអ្នកដែលជួយផ្ដល់ចម្លើយនៅពេលដែលមានអ្នកដែលមិនយល់ឬក៏អ្នកដែលមានគេហៅថាគំនិតតូចចង្អៀត comment មកមានបងប្អូនដែលគាត់គ្រប់គ្រងហើយគាត់យល់គាត់ជួយឆ្លើយជំនួសទៀតអរគុណបងប្អូនច្រើនមែនតើហើយនេះក៏ជាកម្លាំងចិត្តមួយដែរដែលធ្វើឲ្យខ្ញុំនៅតែព្យាយាមបង្ហាញព័ត៌មានតកតងទៅនឹងកាក់បងរំលោះជាពិសេសរឿងតួលេខច្បាស់ច្បាស់ជាពិសេសរឿងតួលេខច្បាស់ច្បាស់ហើយនឹងមានកម្លាំងចិត្តនៅតែបង្ហាញបងប្អូនថាប្រសិនបើលក្ខខណ្ឌបងទិញទៅនៅក្នុងមួយខែបងប៉ុណ្ណឹងគេស៊ីការប្រមាណគេស៊ីយើងសងដើមគេបានប្រមាណខ្ញុំព្យាយាមនៅតែបង្ហាញអាហ្នឹងឲ្យតែបងប្អូនទាំងអស់គ្នានៅតែគ្រប់គ្រងអូខេប៉ុន្តែកង្វះខាតបងប្អូនទាំងអស់គ្នាខ្ញុំទទួលនៅការស្ថាបនាចូលរួមស្ថាបនាខ្ញុំទទួលស្វាគមន៍ជំនិច្ចឲ្យអរគុណនៅការស្រឡាញ់គ្រប់គ្រងអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងពេលវេលាក៏សំល្មមអរគុណច្រើនដែលបងប្អូនទាំងអស់គ្នាចំណាយពេលវេលាតាមដានទស្សនាការ live បងនាងខ្ញុំហើយក៏ជួយ like ជួយ share ជួយតប comment ជំនួសទៀតអរគុណច្រើនមែនតើជួបគ្នានៅវីដេអូក្រោយក្រោយទៀតណាបងប្អូនទាំងអស់គ្នាជំរាបលាជំរាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀត